ពុទ្ធបរិស័ទយើងជ្រាបកន្លែងនឹងទៅមានសេចក្តីសុខក្តីសុខត្រង់ណាសុខត្រង់អត់ចំណែននឹងអ្នកដទៃព្រោះអ្នកដទៃគាត់ត្រឹមត្រូវរបស់គាត់មានបានអីឋានៈបុណ្យស័ក្តិលៀបយសអីទាំងអស់ហ្នឹងត្រឹមត្រូវទៅតាមបុណ្យដែលបានធ្វើមកអញ្ចឹងទៅចិត្តយើងវាមានមុទិតាទួនខ្លួនទៅវាអត់មានចំណែនគ្រាន់តែប៉ុណ្ណឹងយើងចំណេញប្រាក់សម្បើមទៅមិនចាំបាច់ប្រណាំងប្រជែងកវាយកវល់ចំណាយពេលវេលាដើម្បីឲ្យមានឲ្យបានដូចអ្នកដទៃអីមិនមែនចិត្តតែប្រឹងបានដូចណាទេប៉ុន្តែយើងស្ងប់ប្រងាប់ចិត្តសម្មាអាជីវោយើងធម្មតាយើងមិនឲ្យសេចក្តីសំខាន់ក្នុងជីវិតជាមួយនឹងសម្បត្តិក្នុងភពទេតែយើងឲ្យសេចក្តីសំខាន់ត្រង់គុណធម៌ដែលត្រូវចម្រើនឡើងជាប្រយោជន៍សុខក្នុងចិត្តសន្តានរស់នៅតាមសម្មាអាជីវោមិនប្រៀបធៀបខ្លួនយើងនឹងអ្នកដទៃឲ្យកើតទុកទេបើយើងចេះប្រៀបធៀបក៏យើងប្រៀបធៀបឲ្យចេះល្មមឲ្យចេះស្កប់ស្កល់ទៅបានប្រហែលយើងហើយនឹងបើអ្នកដទៃគេមិនទាំងបាននៅរស់មកដល់សពថ្ងៃនឹងផងស្លាប់ទៅទាំងមិនតាន់មានសិលហើយសត្វនរកប្រែតិឆានអសុរកាយឥឡូវយើងបានប្រពន្ធនឹងហើយកើតទុកមិនសុខចិត្តរឿងអីទៀតហើយនឹងបើយើងចេះប្រៀបឲ្យមានសេចក្តីសុខប្រៀបឲ្យមានសេចក្តីសន្តោសហើយបើចង់ប្រៀបទៅលើឲ្យខ្ពស់ជាមួយនឹងព្រះអរិយបុគ្គលចឹងទៅចឹងដើម្បីយើងប្រឹងប្រែងជាយាមតាមសេចក្តីជ្រះថ្លាក្នុងគុណរបស់ព្រះអរិយទៅដើម្បីឲ្យចិត្តរបស់យើងស្អាតនឹកឃើញគុណព្រះអរិយទៅកុំឲ្យវាសៅហ្មងជ្រោកជ្រែកប្រឡូកប្រឡាក់ជាមួយនឹងអ្នកដទៃណាពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ស្ដាប់ធម៌រៀនធម៌គួរតែចេះខ្មាស់បាបនឹងឯងចង់និយាយថាខ្មាស់ខ្លួនឯងក៏បានដែររៀនធម៌ដាប់ធម៌ចេះថាធัวចេះនិយាយធัวសន្តានាធัวអីអញ្ចឹងប៉ុន្តែការប្រព្រឹត្តការអប់រំចិត្តបានប្រពន្ធណាអាហ្នឹងត្រូវផ្ទៀងផ្ទាត់កន្លែងនឹងផងចឹងហ្នឹងឯងកុំឲ្យទុកធัวចោលពាក្យថាទុកធัวចោលហ្នឹងបានសេចក្តីថាយើងស្ដាប់ធัวយើងរៀនធัวយើងចាំធัวយើងចេះធัวប៉ុន្តែមិនប្រតិបត្តិធัวហ្នឹងឯងអាហ្នឹងឯងដែលឈ្មោះថាទុកធัวចោលអញ្ចឹងធัวហ្នឹងអត់ពូកែទេដូចថ្នាំយើងអត់លេបអញ្ចឹងមានបកែអីនៅតែក្នុងដបហ្នឹងឯងអានណែឆ្នាំនេះក្មេងលេបពាក់កណ្ដាលចាស់លេបប៉ុណ្ណេះប៉ុណ្ណោះមួយថ្ងៃមួយដងគឺព្យាបាលរោគអីចឹងទៅបានតែអានរួចទៅឆ្នាំនៅក្នុងដបដដែលហ្នឹងឯងរួចទៅក្អកខេះដដែលទៅអូឈឺពោះឈឺកាពះអីចឹងទៅហ្នឹងឯងមានជាអីបើឆ្នាំនៅតែក្នុងដបអាហ្នឹងគឺព្រៀបដើម្បីឲ្យយើងបានយល់ថាធម៌របស់ពុទ្ធបកែសម្រាប់អ្នកប្រព្រឹត្តបរិបត្តិដែលអាចកម្ចាត់បងរោគក្តៅរោគកិលេសក្នុងចិត្តសន្តាននឹងបាននឹងឯងមិនមែនបកែត្រង់យើងដូចថាមានរូបភាពឥឡូវថាញាតិញោមអញ្ចឹងទៅចុះសរសើរច្រើនហើយតាមស្ដាប់ធัวអីហ្នឹងសរសើរច្រើនហើយឥឡូវរំលឹកម្ដងអញ្ចឹងទៅចុះកុំឲ្យគ្រាន់តែរូបភាពល្អមើលនឹងឯងចឹងកុំឲ្យគ្រាន់តែរូបភាពល្អមើលថាអូគឺថាស្ដាប់ធัวរៀនធัวចេះធัวនិយាយធัวអីនឹងឯងគឺត្រូវឲ្យល្អគុណភាពសម្រាប់ខ្លួនយើងពេលវេលាសល់តិចណាស់ហើយណាបណ្ដែតបណ្ដោយទៅអាស្រ័យការដែលយើងបង្អួតបង្អភ្នែកតិចអ្នកដតីហ្នឹងល្មមយើងគ្រប់គ្រាន់ហើយត្រូវរត់ទីពឹងខ្លួនឯងណាណាដឹងក៏ដោយណាណាឮក៏ដោយមិនដឹងមិនឃើញអីក៏ដោយគឺយើងដឹងតែថាប្រម៉ែប្រមូលគុណធម៌គុណតម្លៃនៃជីវិត
គឺឲ្យច្បាស់ប្រកបព្រោះអ្នកដឹងអ្នកមិនដឹងមិននៅជាមួយយើងយូរប្រហែលទេយើងត្រូវចាកលោកនឹងទៅទេប្រយោជន៍អីទៅត្រង់ដែរយើងខំធ្វើសេចក្តីល្អព្រោះហេតុតែដើម្បីឲ្យគេសរសើរយើងខំធ្វើសេចក្តីល្អដើម្បីឲ្យគេថាយើងល្អហ្នឹងល្មមគ្រប់គ្រាន់ហើយឥឡូវនេះសល់ពេលតិចយើងធ្វើអ្វីសម្រាប់ខ្លួនយើងផងទៅកុំធ្វើឲ្យតែអ្នកដទៃនោះនឹងឯងទាំងគឺត្រូវតែគិតគូរដល់ខ្លួនយើងទាំងអាហ្នឹងឯងអញ្ចឹងចិត្តហ្នឹងវាមមតំទៅតាមហ្នឹងវាមិនញាប់ញួរអីទៅនឹងលោកធម៌ទៅពេកទេសេចក្តីល្អរបស់យើងវាមិនរលាយបាត់ដោយសារតែអ្នកដទៃគេអត់ដឹងសេចក្តីល្អរបស់យើងវាមិនរលាយបាត់ដោយសារតែអ្នកដទៃគេស្ដីគេថាសេចក្តីល្អរបស់យើងវាមិនមែនទៅអាក្រក់តាមមាត់គេថាអាក្រក់ណាស់អីចឹងទៅក៏អាក្រក់តាមមាត់គេសំបីមាត់ទេពសំបីមាត់ប្រអិនក៏ដោយក៏មិនអាចមកធ្វើសេចក្តីល្អថាសេចក្តីល្អនឹងបាបក្តីល្អនឹងអាក្រក់វាមិនអាចទៅតាមមាត់អ្នកដទៃទេមាត់ប្រអិនមាត់ប្រព្រំអីក៏ដោយគឺបរមត្តធម៌តែល្អគឺល្អហ្នឹងឯងដូច្នេះគឺយើងនឹករលឹកដល់ពេលវេលាយើងមានតិចតួចណាស់ត្រូវធ្វើអ្វីសម្រាប់ខ្លួនឯងផងកុំឲ្យយើងគ្រាន់តែធ្វើដើម្បីអ្នកដទៃធ្វើដើម្បីបង្អួតបង្អឲ្យអ្នកដទៃហ្នឹងគេទទួលស្គាល់ថាយើងជាមនុស្សល្អគេសរសើរគេលើកតម្កើងអីហ្នឹងអាហ្នឹងល្មមហួសពេលហួសវេលាហើយអាហ្នឹងឥឡូវយើងត្រូវធ្វើអ្វីដើម្បីសេចក្តីល្អរបស់យើងឲ្យយើងទទួលស្គាល់ខ្លួនឯងថាជាការងារល្អអំពើល្អនឹងឯងហើយនឹងព្រាត់ប្រាសចាកអំពីលោកនេះទៅចាកអ្នកដែលនៅជុំវិញខ្លួនយើងទៅគឺយើងត្រូវរស់នៅជាមួយនឹងខ្លួនឯងជាមនុស្សល្អក៏ណាយើងអាចរួមដំណើរក្នុងសង្សារវដ្តជាមួយនឹងខ្លួនឯងជាមនុស្សអាក្រក់ទៅនោះទេហ្នឹងឯងអញ្ចឹងគឺគុណធម៌គឺសេចក្តីអត់ធន់ហ្នឹងចម្រើនឡើងណាប៉ុណ្ណាដូចជាព្រះអង្គទ្រង់សម្ដែងថាបើមានវិធីដើម្បីឲ្យរួចផុតចាកទុក្ខដោយការចាក់ដោយលំពេងមួយថ្ងៃ300លំពេងព្រឹក100ថ្ងៃ100ល្ងាច100រហូត100ឆ្នាំមួយថ្ងៃ300លំពេងណាមិននិយាយពីស្លាប់បាត់ទៅគេចិត្តតែចាក់អត់ដឹងអីទេណានិយាយពីសេចក្តីទុក្ខលំបាកការឈឺចាប់យើងមើលគ្រាន់តែយើងនិយាយមែនទេណាគ្រាន់មកជុលចាក់ថ្នាំយើងខ្លាចហើយតែមកជុលគេធ្វើយ៉ាងល្អចាក់សឹងតែមិនដឹងឈឺហ្នឹងអ្នកខ្លះខ្លាចមកជុលមែនទេអញ្ចឹងទៅហើយចាំបាច់និយាយដល់ទៅបន្លាចាំបាច់និយាយដល់ទៅអីស្អីណាហ្នឹងឯងខ្លះធ្វើជាងធ្វើកម្មករអីដែកសំណង់នឹងវាល្អែលធ្លាក់មកបុកធ្លាយក្បាលអីចឹងទៅហ្នឹងឯងហើយមិនតាន់ស្លាប់ពីណាត្រូវយកទៅពេទ្យគេវះគេកាត់អីចឹងទៅតាមហ្នឹងឯងអាហ្នឹងប៉ុណ្ណឹងយើងស្រាវយើងស្ញើប៉ុណ្ណាទៅធ្លាក់មកមានម្នាក់នឹងឡើងដើមស្លាឡើងទៅស្រាប់តែវាយកទៅវាបាក់ហើយដល់បាក់វាមិនបានធ្លាក់មកតាមបាក់វាភ័យឬសូរប្រុសទៅរត់ទម្លាក់មកជង់នឹងដើមស្លានឹងឯងទៀតដែលវាបាក់ទៅវានៅសល់ដើមវានឹងស្រួចជង់ធ្លុះជាប់នៅនឹងដើមស្លានឹងទៅហើយយើងគ្រាន់តែឮអញ្ចឹងមិនសូវអីទេឃើញរូបនោះយើងស្រាវទៅមែនទេចឹងប៉ុណ្ណានឹងឯងហើយនេះគ្រាន់តែរំលឹកពីរឿងបន្តិចបន្តួចហើយចោលចម្រំដល់ទៅមួយថ្ងៃ300លំពេងចឹងមើលហើយព្រះអង្គសម្ដែងថាបើមានវិធីឲ្យរួចផុតចាកទុក្ខអញ្ចឹងណា
គឺថាឲ្យគេចាក់មួយថ្ងៃ300លំពេងហ្នឹងណារហូតមួយឆ្នាំ365ថ្ងៃរហូតមួយឆ្នាំហើយមួយឆ្នាំទៀតដល់ទៅ100ឆ្នាំអាហ្នឹងឲ្យបានរួចផុតចាកទុក្ខព្រះអង្គថាអ្នកទាំងឡាយឲ្យគេចាក់ទៅបើមានវិធីដើម្បីរួចផុតចាកទុក្ខដោយការចាក់ដោយលំពេងហ្នឹងអាហ្នឹងយើងនឹករលឹកព្រះពុទ្ធដីកាហ្នឹងមើលទៅក្នុងសង្យុត្តនិកាយសច្ចៈសង្យុត្តហ្នឹងត្រង់ដែលព្រះអង្គរំលឹកថាមនាលវិខទាំងឡាយវាអត់មានវិធីដើម្បីរួចផុតចាកទុក្ខរបៀបហ្នឹងទេនេះប្រសិនបើទេដែលព្រះតថាគតលើកឡើងនឹងដើម្បីឲ្យអ្នកទាំងឡាយនឹងឯងមានសេចក្តីអត់ធន់មានសេចក្តីព្យាយាមដើម្បីត្រាស់ដឹងនៅសច្ចធម៌ការត្រាស់ដឹងសច្ចធម៌ឯណេះបានអាចរួចផុតចាកទុក្ខបានហើយអាការដែលត្រាស់ដឹងសច្ចធម៌ហ្នឹងយើងត្រូវអត់ធន់ណាយើងត្រូវព្យាយាមណាហើយអត់ធន់ព្យាយាមហ្នឹងវាមិនដល់ថ្នាក់អីដែលគេចាក់មួយថ្ងៃ300លំពេងទេមិនក៏យើងអត់ធន់មិនបានបើមានវិធីដើម្បីឲ្យរួចផុតចាកទុក្ខដោយការចាក់ដោយលំពេងហ្នឹងអាហ្នឹងព្រះអង្គបញ្ជូនឲ្យទៅឲ្យគេចាក់ទៅវាគ្រាន់តែថាវាអត់មានវិធីហ្នឹងវាតតែត្រាស់ដឹងសច្ចធម៌ហើយត្រាស់ដឹងសច្ចធម៌ហ្នឹងវាមិនងាយអីណាវាតតែអាស្រ័យសេចក្តីអត់ធន់សេចក្តីព្យាយាមនឹងឯងហ្នឹងឯងអញ្ចឹងព្រះអង្គទ្រង់សម្ដែងហ្នឹងគឺឲ្យយើងមានសេចក្តីអត់ធន់ហ្នឹងហើយគ្រាន់តែពាក្យសម្ដីអ្នកដតីអីបើប៉ុណ្ណឹងដែលវាคล้ายទៅជាដាវលំពេងចាក់ដោតដល់បេះដូងដល់ចិត្តសន្តានមកពីយើងទទួលតើទាំងមកពីយើងទទួលចឹងទៅវាទៅជាខ្យល់ព្យុះខ្យល់កន្ត្រាក់បោកបក់ចិត្តសន្តានរបស់យើងនឹងទៅខ្យល់មាត់អ្នកដតីសោះហ្នឹងណាហ្នឹងឯងតែដោយសារការដែលយើងទទួលយកមកគិតឲ្យកើតទុក្ខខ្លួនឯងទៅតើមាននរណាគេបង្ខិតបង្ខំអីទេអាកន្លែងហ្នឹងនោះខ្យល់មាត់អ្នកដតីហ្នឹងគឺចង់និយាយពីសំឡេងដែលវាមកប៉ះនឹងតិចទៅប៉ុណ្ណឹងវារលត់បាត់ទៅហើយចិត្តដែលនាំឲ្យនិយាយហ្នឹងក៏វារលត់បាត់ទៅដែរហើយយើងប្រកាយប្រកាន់ខឹងជាមួយនឹងអ្នកណាខណ្ឌណាខណ្ឌហ្នឹងដែលធ្វើនៅអំពើមិនគួរកប់បីអីដាក់យើងហ្នឹងវារលត់បាត់ទៅហើយហ្នឹងឯងយើងវេកញែកចែកធាតុទៅតាមហ្នឹងទៅយើងគិតទៅខឹងជាមួយនឹងដីជាមួយទឹកជាមួយភ្លើងជាមួយខ្យល់ឬក៏យើងត្រូវទៅខឹងជាមួយសក់រោមកញ្ចក់ធ្មេញស្បែកជាមួយធាតុហ្នឹងយើងគិតទៅស្អប់អីហ្នឹងឯងហើយអ្នកណាដែលបញ្ចូលរឿងដែលនាំឲ្យយើងមួម៉ៅក្តៅកាហាយគឺមិនមានអ្នកដតីណាសោះដោយសារតែអវិជ្ជាល្ងងខ្លៅរបស់យើងនឹកគិតឲ្យកើតទៅជាមានរឿងដែលសម្រាប់ឲ្យយើងប្រកាន់ស្អប់នឹងចឹងទៅហើយសម្គាល់ថាយើងនឹងមិនឲ្យគេមើងងាយមិនឲ្យគេស្ដីថាអីចឹងទៅចង់ក្រាន់បើកន្លែងហ្នឹងតែព្រះពុទ្ធអង្គមិនឲ្យក្រាន់បើកន្លែងហ្នឹងទេព្រះអង្គឲ្យក្រាន់បើត្រង់ដែលអត់ធន់នេះទេហ្នឹងឯងឲ្យរឿងរ៉ាវហ្នឹងវាកន្លងផុតទៅស្ងប់រងាប់ទៅវាអត់មានបញ្ហាដែលនឹងត្រូវឆ្លោះប្រកែកតោះតេងគ្នាបង្កអរិភាពបង្កសត្រូវឬក៏ទៅជារឿងរ៉ាវធំដុំទៅទេឲ្យវាអស់ត្រឹមប៉ុណ្្នឹងទៅនឹងឯងវាដូចជាថាចិត្តដែលនាំឲ្យគេនិយាយនឹងឬក៏នាំឲ្យគេធ្វើអាកប្បកិរិយាអីហ្នឹងវាកើតឡើងហើយវារលត់ទៅហើយអាពាក្យសម្ដីអាសំឡេងហ្នឹងក៏រលត់ទៅអាកប្បកិរិយាកាយវិញ្ញត្តិហ្នឹងក៏បាត់ទៅហើយវានៅតែការចងចាំទេតើហើយអាការចងចាំហ្នឹងគឺអាចចោលបានទេតើ
មិនក៏មិនចងចាំសេចក្តីល្អដែលយើងបានធ្វើមិនក៏មិននឹកទៅលើសេចក្តីល្អរបស់អ្នកដទៃផងទៅមិនក៏មិននឹកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃទៅមិនក៏មិននឹកដល់វិបាករបស់កម្មទៅអាត្រង់ដែលឃើញរូបនឹងជាវិបាករបស់កម្មបានដឹងរឿងថាគេកាច់រឹកកាច់រៀងគេបូនមាត់ឬក៏គេពេបមាត់ឬក៏គេសន្លក់សន្លឹងឬក៏គេកតុយភ្នែកអីទាំងអស់ហ្នឹងណាហ្នឹងឯងទាំងអាការដែលចាំរឿងហ្នឹងណាអាហ្នឹងគឺជាសញ្ញាដែលកើតឡើងជាមួយនឹងតោសៈមូលចិត្តថ្នាំងថ្នាក់បដិខៈទៅនៅក្នុងហ្នឹងហើយសភាពហ្នឹងមើលចិត្តដែលនាំឲ្យគេធ្វើអញ្ចឹងក៏វារលត់បាត់ទៅហើយអាស្អីហ្នឹងអាកប្បកិរិយាស្អីហ្នឹងក៏វារលត់បាត់អស់ទៅហើយមាននៅសល់ឯណាទៀតដូច្នេះគឺអាការដែលឃើញរូបហ្នឹងវាជាអកុសលវិបាកដែលកើតឡើងនៅក្នុងពេលហ្នឹងដោយសារឃើញរូបហ្នឹងក៏វារលត់បាត់ទៅដែរវានៅសល់តែការចាំរឿងហ្នឹងឯងហើយអាការលឺសំឡេងហ្នឹងក៏ជាអកុសលវិបាកនឹងពុទ្ធបរិស័ទយើងកុំឲ្យធัวដែលយើងរៀនហ្នឹងនៅតែក្នុងសិភៅកុំឲ្យនៅតែក្នុងគម្ពីរត្រូវសិក្សាប្រតិបត្តិឲ្យកើតទៅជាគុណធម៌អាថាបដិបត្តិធម៌ហ្នឹងគឺអីគឺសេចក្តីអត់ធន់បានហ្នឹងណាសេចក្តីអត់ធន់ហ្នឹងនៅរក្សាសិលបានណាគឺហ្នឹងហើយបើយើងមិនអត់ធន់ទេបណ្ដោយឲ្យសេចក្តីក្រោធកើតឡើងអាសេចក្តីក្រោធហ្នឹងជាខ្មាំងសត្រូវសម្រាប់កោះរំលើងឬគល់គឺសិលរបស់យើងនឹងឯងហើយស្អីយើងចេះលះបង់បានចេះលះបង់ទ្រព្យសម្បត្តិឲ្យទានគុណចាស់លះបង់វង្សាកណាញាតិចូលមកកាន់ភ្នោះហើយនៅអោបកសោបសត្រូវដែលសម្រាប់ទម្លាយឬគល់របស់សិលយើងនឹងទុកធ្វើអីក៏ត្រូវតែចោលទៅដែរដោយគុណធម៌គឺសេចក្តីអត់ធន់នឹងឯងឲ្យរឿងហ្នឹងវាកន្លងផុតទៅដោយអត់មានបញ្ហាអីដែលសម្រាប់ឲ្យយើងលំបាកឧទាហរណ៍ថាយើងឃើញគេធ្វើអីខុសកោះចិត្តឆ្កំឆ្គងហ្នឹងឯងហើយយើងក៏បានប្រព្រឹត្តទៅរកអ្នកដតីហ្នឹងឧទាហរណ៍ថាវាយតបគេអីចឹងទៅហ្នឹងឯងឬក៏ថាបើករថយន្តបើកគៀគេចឹងទៅហ្នឹងឯងអាហ្នឹងវាប្រហើនណាណាអញសផ្លេទៀតវាអត់ព្រមកិច្ចអីចឹងទៅឧទាហរណ៍ណាហ្នឹងឯងហើយដល់ទៅគេរងគ្រោះគេកើតទុក្ខសោកចិត្តហ្នឹងឯងចឹងគេតាមតំណាក់តំណងប៉ូលីសអីចឹងទៅអាជ្ញាធរអីចឹងទៅគេខត់ណាសួរនាំទៅប៉ុស្តិ៍ប៉ូលីសឃើញយើងខាតពេលហ្នឹងឯងហើយត្រូវបងផាពិន័យទទួលទោសទណ្ឌអីទៅតាមនឹងចឹងទៅទៀតតិចលោវាជ្រុលទៅធ្វើឲ្យគេបាក់ដៃបាក់ជើងអីចឹងទៅឬក៏អាចស្លាប់អីទៅក៏បានដែរហើយមើលគេក្រំតែមានកំហុសបន្តិចបន្តួចប៉ុន្តែយើងបានជាភ្លេចថាណែអាការដែលយើងត្រូវធ្វើទៅគេវិញរហូតដល់ទៅឲ្យគេស្លាប់ហ្នឹងឯងហើយយើងអត់មើលឃើញខុសទេមកពីយើងគិតថាគេធ្វើដាក់យើងមុនអញ្ចឹងអាកំហុសរបស់យើងទាំងប្រមាណធ្វើត្រឡប់ទៅគេវិញយើងអត់គិតថាខុសទេអាហ្នឹងតែមកអំពីគេធ្វើដាក់យើងមុនអាហ្នឹងគឺយើងមើលអត់ឃើញអ្វីដែលវាជាបាបធัวអ្វីដែលជាទោសកំហុសដែលត្រូវធ្វើទៅរកអ្នកដទៃវិញព្រះអង្គសម្ដែងថាបើអ្នកដទៃគេខឹងក្រោធហើយយើងខឹងក្រោធទៅរកគេវិញហ្នឹងអាក្រក់ជាងអ្នកដែលខឹងក្រោធមុននឹងទៅទៀតហ្នឹងឯងមកពីយើងដឹងថាគេខឹងគេក្រោធគេធ្វើនៅអំពើខុសកំឆ្គងហើយហ្នឹងណាហើយអត់ភ្ញាក់រលឹកអត់មានស្មារតីទៅធ្វើខុសជាងគេនឹងទៅទៀតហ្នឹងឯងដោយទេវតានឹងឲ្យក្របបីព្រះបរមពុរិស័ទសម្លាប់អាស្វាចង្រៃនឹងទៅ
វាលោតលេងលើខ្នងក្របបីព្រះបរមពុរិស័ទវាបន្តបងម៉ូតលិមួកដាក់ព្រះអង្គទៀតហើយទេវតាប្រាប់ឲ្យក្បីនឹងឯងវត្តវាឲ្យធ្លាយបេះដូងជន់កំតិចដោយជើងព្រះបរមពុរិស័ទថាស្វាវាគ្រាន់តែធ្វើប៉ុណ្ណឹងដាក់យើងហើយដល់តែយើងទៅសម្លាប់ស្វានឹងហើយមើលអត់ឃើញទោសកំហុសនឹងទេឬទេវតាឯងមិនមែនមិត្តសម្លាញ់របស់យើងទេប្រាប់ឲ្យយើងធ្វើនៅបាបកម្មហ្នឹងហ្នឹងឯងនេះក៏លើកជាឧទាហរណ៍រឿយៗដើម្បីបញ្ជាក់ឲ្យឃើញថាបើយើងដឹងថាអ្នកដទៃធ្វើអីខុសហើយហ្នឹងយើងរង្គៀសចំពោះទោសកំហុសហ្នឹងហេតុអីក៏ឲ្យទោសកំហុសហ្នឹងកើតឡើងក្នុងខ្លួនយើងឃើញណាបើយើងដឹងថាអាហ្នឹងវាអាក្រក់ហើយណាបើយើងបដែតបដោយយើងអាចខឹងនឹងគេពីព្រោះគេធ្វើអាក្រក់បើយើងដឹងតែគេអាក្រក់ហើយយើងបណ្ដោយឲ្យអាសភាវៈអាក្រក់កើតឡើងក្នុងយើងដោយយើងមើលមិនឃើញថាវាអាក្រក់យើងអាងតែគេធ្វើដាក់យើងមុនអញ្ចឹងយើងធ្វើទៅក្រោយអត់អាក្រក់ទេអញ្ចឹងណានឹងគឺជាការយល់ខុសព្រោះសភាវៈអាក្រក់គឺអាក្រក់ហើយអាក្រក់ជាងអ្នកមុនទៅទៀតព្រោះមានឧទាហរណ៍ប្រាប់យើងហើយយើងនៅតែមិនដឹងទៅទៀតអាហ្នឹងឯងបានថាតាសេវតេនបាបយោហ្នឹងវាអាក្រក់ជាងអ្នកដែលធ្វើបាបមុននឹងទៅទៀតនឹងឯងហ្នឹងគឺព្រះពុទ្ធអង្គទ្រង់រំលឹកដាស់តឿនទូលមានអញ្ចឹងដូច្នេះត្រូវនឹករលឹកឱវាទរបស់ព្រះអង្គរឿយដោយតែព្រះអង្គសម្ដែងនៅក្នុងកកជោបមៈសូត្រខាងដើមនៃ3ដកលេខ21ថាបើចោរចាប់អ្នកទាំងឡាយយកទៅអាដោយរណាដែលមានដៃទាំងសងខាងបើអ្នកទាំងឡាយមានតោសិចិត្តបន្ទុះចំពោះចោរនោះដោយការដែលមិនអត់ធន់នឹងអ្នកទាំងឡាយឈ្មោះថាមិនបរិបត្តិដូចជាដល់ព្រះតថាគតទេនឹងឯងចឹងហ្នឹងគឺព្រះអង្គសម្ដែងអញ្ចឹងនឹករលឹកដល់ឱវាទនឹងទៅមើលចោលចាប់យកទៅអាណាទៀតហើយបើមានការខឹងក្រោធថ្នាំងថ្នាក់អអន់ចិត្តចំពោះអំពើដែលចោលបានធ្វើនឹងឈ្មោះថាមិនបូជាព្រះអង្គទេនឹងឯងមិនប្រព្រឹត្តទៅតាមឱវាទព្រះសាស្តាឡើយអញ្ចឹងត្រូវនឹករលឹកដល់ឱវាទដែលព្រះអង្គសម្ដែងពីរណាហ្នឹងឯងហៅថាកកជោបមៈសូត្រគឺឧបមាពីរណាហ្នឹងឯងកកច្ចៈហ្នឹងណាកចហ្នឹងកកច្ចៈហ្នឹងប្រែថារណាហើយឧបមាមកទៅជាកកជោបមៈសូត្រប្រសូត្រឧបមាដោយរណានឹងមើលក្នុង3ដកលេខ21ចឹងព្រះអង្គទ្រង់ទូលមានវិខដូចជាព្រះមូលយៈភគុណៈនឹងឯងដែលច្រើនទៅដោយសេចក្តីក្រោធហើយនឹករលឹកដល់ឱវាទព្រះអង្គដែលទ្រង់សម្ដែងអំពីចាក់ដោយលំពេងមួយថ្ងៃ300លំពេងរហូតដល់ទៅ100ឆ្នាំពីព្រោះវដ្តសង្សារដែលអ្នកទាំងឡាយមិនបានត្រាស់ដឹងសច្ចធម៌មិនបានធ្វើទីបំផុតនៃភពជាតិកំណើតហ្នឹងណាគឺរងសេចក្តីទុក្ខជាងការចាក់ដោយលំពេងនឹងក្រៃលែងណាស់រាប់ពាន់ម៉ឺនសែនលានដងគ្រាន់តែរងទុក្ខនៅក្នុងអវិជ័យនរកវាក្រៃលែងជាងការចាក់ដោយលំពេងមួយថ្ងៃ300លំពេងហើយ100ឆ្នាំនឹងទៅហើយមិនចាំបាច់និយាយដល់តែច្រើនជាតិទេនឹងឯងព្រោះតែមិនបានត្រាស់ដឹងនៅសច្ចធម៌ហ្នឹងឥឡូវនេះចង់រំលឹកឲ្យយើងបានមានសេចក្តីអត់ធន់ត្រង់ដែលថាអ្នកណាគេមកសម្លាប់យើងមើលគេធ្វើអីមានដល់ថ្នាក់មកសម្លាប់យើងឯណាប៉ុណ្ណឹងត្រូវរៀនអប់រំមេត្តាចិត្តរៀនអប់រំចិត្តគំនិតត្រូវគិតថាអ្នកដទៃល្អចំពោះយើងហើយមានតែអរគុណអ្នកដទៃនេះគឺបណ្ណោវាទសូត្រណាព្រះបណ្ណៈបន្លឺសីយនេតចំពោះពភៈព្រះសាស្តាណាអង្គទទួលសាធុនៅក្នុង3ដកលេខ28ទៀតបណ្ណោវាទសូត្ររៀនមើល3ដកឲ្យពីរោះទៅមើលទៀតណាញាតិញោមណាដែលមិនតាន់បានអាននឹងអ្នកដែលបានអានមុនសិតតែពីរោះណាពីរោះមែនទៅណា
ចំប្រសូតណាអីទីមួយដោយខ្លួនឯងនឹងនៅជាមួយនឹងជំនុំចំណោមពុទ្ធបរិស័ទសម័យពុទ្ធកាលអញ្ចឹងទីពីរគឺបានទទួលឱវាទព្រះអង្គផ្ទាល់នឹងឯងទៅមើលនន្តកោវាទសោតប៉ុណ្ណោវាទសោតរាលោវាទសោតអនាថបិណ្ឌិកោវាទសោតឆាន់ណោវាទសោតគឺថាឱវាទសម្បើមណាស់ទាំងក្នុងមជ្ឈិមនិកាយហ្នឹងរៀនអានរៀនមើលឲ្យពីរោះទៅអប់រំចិត្តនឹងឲ្យចិត្តដិតជាមួយនឹងបត្រៃបីដកទៅបរិភោគបេតិក្នុងធัวទៅនឹងឯងចឹងរីករាយហើយនឹងជំនួសមាសប្រាក់លុយកាក់ភ្នំមាសភ្នំប្រាក់ឯណាក៏មិនស្មើទេពីព្រោះចិត្តនឹងមានការអប់រំសុខស្ងប់តិចអញ្ចឹងយើងមើលមាននរណាគេមកសម្លាប់យើងហើយត្រង់ដែលគេស្ដីគេថាគេប្រមាថមើលងាយអីក៏ដោយប៉ុណ្ណឹងនេះទុកថាមានការងារសម្រាប់ឲ្យយើងធ្វើហ่ะយើងនឹងគឺអីគេណាយើងនឹងគឺយើងនឹងវាមិនមែនអ្នកដទៃប៉ុន្តែចង់និយាយអំពីសេចក្តីអត់ធន់កើតឡើងហ្នឹងឯងបើមិនមានរឿងរ៉ាវអញ្ចឹងអាណិតថាអារម្មណ៍អញ្ចឹងធ្វើម៉េចមានការងារឲ្យសេចក្តីអត់ធន់ធ្វើទៅបើអ្វីចិត្តជាទីត្រេកអរជាទីពេញចិត្តអីចឹងទៅវាចម្រើនទៅដោយរាគៈវាចម្រើនទៅដោយលោភៈចឹងទៅនឹងឯងដូច្នេះយើងត្រូវយល់ដឹងថាជីវិតដែលកើតមកនេះយើងមិនចេះតែបាននៅអ្វីជាទីត្រេកអរជាទីពេញចិត្តគ្រប់រឿងទៅទេវាមិនអាចមានតែលៀបទេវាអត់លៀបផងវាមិនអាចមានតែយោះទេវាអត់យោះផងវាមិនអាចមានតែសរសើរទេវាមាននិន្ទាផងវាមិនមែនមានតែសុខទេវាមានទុក្ខដែរត្រូវយល់អំពីសភាពនៃជីវិតហ្នឹងអញ្ចឹងហើយប្រតិបត្តិដើម្បីប្រគល់សេចក្តីសុខនឹងឲ្យវត្តដាក់នឹងទៅហើយរកការរួចផុតចាកទុក្ខវិញកុំរវល់តែដេកត្រាំនៅក្នុងទុក្ខដើម្បីរស់សុខក្នុងទុក្ខនឹងព្រះអរិយៈលោកចេញពីទុក្ខទៅដល់ព្រះនិព្វានបរមសុខលោកមិនបានមករស់សុខក្នុងបញ្ញខណ្ឌទេសុខក្នុងបញ្ញខណ្ឌនឹងប្រគល់ឲ្យបញ្ញខណ្ឌនឹងទៅសតបដ្ឋានជាដំណើរចេញចាអំពីឧបាទានខណ្ឌបរមសុខដែលមិនមានការតាក់តែងនៅចិត្តចេតសិករូបមិនមានការតាក់តែងនៅអភិសង្ខារមិនមានការតាក់តែងនៅសេចក្តីទុក្ខដោយប្រការណានោះគឺជាការរលត់ទៅជាការអស់ទៅនៃវដ្តទុក្ខនឹងឯងទៅដោយការអស់តណ្ហានឹងឯងដោយការរលត់អវិជ្ជាជាឫសគល់នឹងព្រោះអាស្រ័យវិជ្ជាការចេះដឹងទាំងអស់នេះឯងទៅភ្លឺស្វាងឡើងឥឡូវនិយាយពីសេចក្តីអត់ធន់ទៀតដើម្បីញាតិញោមពុទ្ធបរិស័ទយើងចងចាំចឹងទៅយើងមើលតើយើងទទួលស្អីឲ្យវាខ្លាំងក្លាដូចជាត្រូវដោយលំពេងហ្នឹងឯងមើលហើយអាសេចក្តីទុកផ្លូវចិត្តយើងអាចថាណែអាមាត់អ្នកដតីហ្នឹងវាជាដាវលំពេងចាក់ដោតដល់ចិត្តសន្តានយើងឈឺចាប់ណាស់អីហ្នឹងយើងកុំចិត្តទេប្រកាសទោសកំហុសឲ្យអ្នកដតីទាំងស្រុងនោះអ្វីជាខាងក្រៅហ្នឹងវាគ្រាន់តែមកប៉ះនឹងតិចតាបើកុំតែយើងទទួលយកមកឈឺចិត្តស្អីអ្នកណាមកចេះធ្វើចិត្តឲ្យយើងឈឺស្រាច់តែហ្មងនោះបើអញ្ចឹងគេធ្វើឲ្យពុទ្ធចេះឈឺបតីដែរដែលគេស្អប់ព្រះហ៎ដែលគេចំណែននឹងព្រះអរហន្តនោះគេធ្វើឲ្យព្រះអរហន្តនឹងចេះឈឺចិត្តឈឺបតីដែរហើយធ្វើមិនបានធ្វើតាមរយៈអីជេរស្ដីត្រឹមតែសំឡេងប៉ះតិចជ្រុះអស់បាត់ហើយអត់មានចូលទៅដល់ក្នុងឯណាធ្វើម៉េចអាកប្បកិរិយាញាក់មុខញាក់មាត់ម៉េចគឺណាបូនមាត់បាត់ដុំដៃយ៉ាងម៉េចធ្វើទៅវាប៉ះទៅនឹងភ្នែកឲ្យជ្រុះអស់បាត់ហើយមានស្អីចូលទៅបៀតបៀនសន្តាននៃចិត្តប្រខៃណាស្របដូច្នេះអាការដែលយើងឈឺចុកចាប់ក្នុងចិត្តហ្នឹងយើងកុំចិត្តទៅថាមកពីគេនោះអត់មានគេណាធ្វើឲ្យទេគឺមកពីយើងគិតខុសតែខ្លួនឯងហ្នឹងសាងរឿងហ្នឹងឲ្យកើតទុកឲ្យខឹងតែខ្លួនឯងហ្នឹងអញ្ចឹងទៅណាបានជាយើងត្រូវមានសេចក្តីអត់ធន់ហ្នឹងជាមួយនឹងអារម្មណ៍
ដែលនាំឲ្យខឹងដែលនាំឲ្យក្រោធសូម្បីតែអារម្មណ៍ដែលនាំឲ្យស្រឡាញ់ក៏ត្រូវតែអត់ធន់ដែរព្រោះអាខឹងក្រោធហ្នឹងវាមានបច្ច័យពីសេចក្តីស្រឡាញ់ណាសេចក្តីត្រូវការប្រាថ្នាណាការជាប់ជំពាក់ណាដល់ទៅវាមិនបានដូចធ្លាប់ដែលស្រឡាញ់ដែលត្រេកអរដែលពេញចិត្តពីដើមមកហ្នឹងធ្លាប់តែសរសើរធ្លាប់តែលើកតម្កើងហ្នឹងមិនដែលមាននរណាស្ដីថាអីឲ្យសោះគ្រាន់តែគេមិនសរសើរតែប៉ុណ្ណឹងក៏ខឹងនឹងគេបាត់ហើយមិនក៏មិនសរសើរខ្ញុំគាត់ណាហ្នឹងឯងមិនចាំបាច់ដល់តែគេស្ដីថាទេអាហ្នឹងរឿងធ្លាប់វាជារឿងលោភៈដែលជាប់ជំពាក់ជាមួយនឹងរបស់មេលោភៈជាប់ជំពាក់ជាមួយនឹងរបស់ក្នុងលោកល្ងងហ្នឹងណាដូចនៅក្មេងតូចចឹងណាកើតមកឃើញពលឺថ្ងៃហ្នឹងក៏សប្បាយឃើញអាអីលឿងក្រហមក៏អតាំងពីនៅគេងក្នុងរឹងម៉ែយករឹងទៅយកកណាត់ក្រហមមកដាក់ពីលើពើហ្នឹងញឹមទៅសើចសប្បាយមើលឃើញរូបហ្នឹងរួចទៅចេះញ៉ាំនំទៅចេះរត់លេងទៅអទៅសបាយទៅគឺត្រេកអររីករាយជាមួយនឹងអ្វីក្នុងលោកហ្នឹងមកពីអីមកអំពីអាចិត្តសន្តាននេះដែលវាធ្លាប់ត្រេកអររីករាយរាប់ជាតិជាអនេកមកហើយហ្នឹងវាមានអនុស្ស័យជាប់មកតែដល់ឥឡូវវាជួបនៅអារម្មណ៍ទាំងអស់ហ្នឹងចេះសប្បាយចេះរីករាយចឹងទៅដល់មកធំហើយហ្នឹងអាម៉េចមើលគឺនៅតែត្រេកអរនៅតែរីករាយជាមួយនឹងសម្បត្តិក្នុងលោកហ្នឹងទៀតនោះអាហ្នឹងគឺបានន័យថាម៉េចបានន័យថាយើងនៅលេងរបស់ក្នុងលោកហ្នឹងរបស់ក្នុងលោកហ្នឹងឲ្យតែជាអារម្មណ៍របស់លោភៈសុទ្ធតែជាគ្រឿងលេងទាំងអស់ឲ្យតែជាអារម្មណ៍របស់លោភៈសុទ្ធតែជាគ្រឿងញៀនទាំងអស់សុទ្ធតែជាគ្រឿងសវឹងទាំងអស់ហើយទៅជាថ្នាំពឹសថ្នាំពុលទៀតពីព្រោះវាសាងសេចក្តីទុក្ខក្តីសោកក្តីសឹកសួលគក់ទ្រូងកន្ទក់កន្ទិញវង្វេងភ្លេចដោយសារការបាត់បង់លៀបយោះបាត់បង់នៅរបស់ដែលជាទីស្រឡាញ់បុគ្គលដែលជាទីពេញចិត្តជាដើមហ្នឹងឯងចឹងដល់នៅវិការៈវិកលចរិតឈួតអីចឹងទៅក៏បានដែរនឹងឯងចឹងដោយសារការស្រឡាញ់ការត្រេកអរហើយមើលទៀតការស្រឡាញ់ការត្រេកអរហ្នឹងមានខុសពីកូនក្មេងដែលទើបតែកើតមកកមារាកមារីហ្នឹងណានៅលេងដីហ្នឹងមានខុសអីគ្នាគ្រាន់តែថាវត្ថុលេងសម្រាប់មនុស្សចាស់ហ្នឹងចឹងទៅវានៅតែក្នុងរឿងកាមគុណហ្នឹងកូនក្មេងលេងដីបាយឡប់បាយឡអីចឹងទៅយកដីមកដាក់ត្រឡោកដូងទៅគោធ្វើនំទៅអីចឹងទៅក្មេងស្រុកស្រែលេងចឹងទៅណាហើយដល់ទៅធំមកលេងដីចុះមនុស្សយើងមិនដីដីទឹកភ្លើងខ្យល់ហ្នឹងស្រឡាញ់ទៅត្រេកអរទៅបបោសអង្អែលទៅអោបកសោបទៅហ្នឹងមិនអោបដីមិនលេងដីហ្នឹងមានខុសអីពីរឿងលេងត្រេកអរប្រកាន់ហួងហែងជាងដែលនៅក្មេង100 ដង 1000 ដង 10000 ដងទៅទៀតហ្នឹងគឺជាវាជារឿងដែលលេងអ្វីក្នុងโลกហ្នឹងហើយកាលណាបើមិនតន់មានបញ្ញាឃើញវត្តដាក់សង្សារដែលសេចក្តីទុកក្នុងវត្តដាក់ប្រព្រឹត្តទៅដោយតណ្ហាជាសមុទយៈទេអត់តន់ខ្លាចរបស់ក្នុងโลกហ្នឹងទេវាដូចជារបស់ហ្នឹងបានមកតទេអញ្ចឹងណារបស់ហ្នឹងគេឲ្យមកអញ្ចឹងណាវាដូចអញ្ចឹងអត់តន់ចេះខ្លាចទេតលតែដឹងថាតណ្ហាដែលថាអេតាំងមៈនោះជារបស់យើងហ្នឹងជាទុក្ខសមុទយៈជាហេតុដែលនាំឲ្យមានជាតិនាំមកនៅវដ្តសង្សារជ្រាបជាធិមរណៈមិនមានទីបំផុតបានចេះខ្លាចអាការដែលចាប់យករបស់ក្នុងโลกនេះត្រង់ដែលថាអេតាំងមៈនោះជារបស់យើងនេះคล้ายទៅជាអ្នកទោសត្រូវនាំទៅកម្មទីបហាជីវិតគឺជាតិហើយត្រូវទទួលទរណកម្មដោយកងទុក12កងហ្នឹងត្រូវសម្លាប់ត្រូវបហាជីវិតដោយអំណាចនៃសេចក្តីស្លាប់ហ្នឹងបាបកម្មពីវរាអីគឺត្រូវឲ្យផលមកទាំងអស់ត្រូវស្លាប់ដោយសារគេវាយគេបហាគេកាត់កកអីហ្នឹងយ៉ាងណាទទួលទោសតន់សពគ្រប់ប្រការហ្នឹងទៅតាមអំណាចនៃកម្មដែលជាអ្នកធ្វើទរណកម្មហ្នឹងហើយប្រហារជីវិតរឿងទោសតន់ក្នុងវត្តដាក់វាច្បាប់របស់វត្តដាក់ចឹងយើងមកគ្រប់គ្រងច្បាប់ហ្នឹងអត់បានទេ
ច្បាប់របស់វត្តដាក់ហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងវាត្រូវឲ្យផលទៅតាមកម្មហ្នឹងណាត់ថេកម្មងសមាំងពេលលៀងកម្លាំងអ្វីស្មើនឹងកម្លាំងកម្មមិនមានអានេះវាជាអាជ្ញាច្បាប់របស់វត្តសង្សារហ្នឹងហ្នឹងឯងវានៅលើកម្មហ្នឹងជាបច្ច័យអញ្ចឹងដល់ទៅពុទ្ធបរិស័ទបានយល់ដឹងអំពីតណ្ហានេះដែលនាំឲ្យសាងកម្មនាំឲ្យមានអត្តភាពមានភពជាតិកំណើតហ្នឹងបានបញ្ញានឹងចម្រើនឃើញទុកទោសនៃវត្តដាក់នឹងឯងមិនមែនជារបស់ដែលយើងត្រូវឆ្ងាញ់ត្រូវសនុកត្រូវសុខត្រូវស្រួលត្រូវចាប់យកមកធ្វើជារបស់យើងទេអាហ្នឹងឯងដឹងថារបស់ហ្នឹងក្តៅឃើញទេចក្ខុងអតិតតាំងរូបាអតិតតាចក្ខុវិញ្ញាណังអតិតតាំងសិតតែរបស់ក្តៅដល់តែដឹងថារបស់ក្តៅគឺមិនចាប់ទេអតិតតបរិយាយសោតឃើញទេ1000អង្គសម្រាប់ព្រះរហ័តនៅកិយាសីសប្រទេសបានព្រះអង្គនាំទៅកាន់លទ្ធិវ័ននៅពីខាងលិចភ្នំបណ្ឌវៈហ្នឹងឯងហ្នឹងគឺអតិតតបរិយាយសោតព្រះអង្គសម្ដែងពីរបស់ក្តៅតែក្តៅតែកាលណាដឹងថាក្តៅយើងមានចាប់អីរបស់ក្នុងលោកហ្នឹងតែកាលណាចាប់វាក្តៅដោយសារអីដោយសាររាគៈទោសៈមោហៈក្តៅដោយសារអីដោយសារជាតិជរាមរណៈក្តៅដោយសារអីទៀតដោយសារសេចក្តីសោកក្តីខ្សឹកខ្សួលទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ភ្លើង11កងរាប់មើលឃើញ11ហើយចឹងរាគៈទោសៈមោហៈ3ជាតិជរាមរណៈ3ទៀតត្រូវជា6នៅ5ទៀតសោកៈបរិទេវៈទុក្ខៈទោមនស្សៈនិងឧបាយាសៈហ្នឹងឯងចឹងហ្នឹងហៅថាភ្លើង11កងហើយបើឃើញលទ្ធផលនៃការចាប់ហ្នឹងវារលាកដោយភ្លើង11កងមានតែចាប់អីអាការមិនចាប់អាការមិនប្រកាន់ហ្នឹងគឺអីគឺការដែលមិនមានតណ្ហាឧបាទាននឹងឯងចឹងដល់អញ្ចឹងវាអត់រលាកហើយអត់រលាកហ្នឹងគឺអត់អីអត់រាគៈទោសៈមោហៈហើយចុះដែលអត់រលាកហ្នឹងអត់អីអត់ជាតិជរាមរណៈហើយចុះអត់រលាកហ្នឹងអត់អីទៀតគឺអត់ក្តីសោកក្តីខ្សឹកខ្សួលទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់រមែងរួចផុតចាកទុក្ខទាំងពួងព្រោះមិនចាប់មិនប្រកាន់មិនបានជាមិនចាប់មិនប្រកាន់ថាមកអំពីដឹងថាចាប់ទៅវារលាកហើយមិនបានដឹងថាមកអំពីបានស្ដាប់ធម៌របស់ព្រះអង្គហើយប្រតិបត្តិតាមមានបញ្ញាកើតឡើងព្រះអង្គត្រាស់ដឹងសច្ចធម៌យ៉ាងណាពុទ្ធបរិស័ទមានបញ្ញាឃើញសច្ចធម៌យ៉ាងនោះដែរគ្រាន់តែថាមិនមានសព្វយុត្តញ្ញាណតសៈពលញ្ញាណអីដោយព្រះអង្គមានប៉ុន្តែសោតាបត្តមគ្គញ្ញាណសកតាគាមិមគ្គញ្ញាណអនាគាមិមគ្គញ្ញាណអរហត្តមគ្គញ្ញាណរមែងជាញាណប្រព្រឹត្តទៅដើម្បីសម្លាប់នៅកិលេសនោះនឹងឯងអស់អាសវៈកិលេសនឹងឯងជាបក្ខីណាស្របនឹងគឺដោយសារការប្រតិបត្តិការអប់រំចម្រើននៅចំណេះចេះដឹងនឹងហើយអញ្ចឹងកណាគុណចាស់ញាតិញោមប្រៀបផ្ទឹមមើលជាមួយគ្នានឹងការដែលនៅលេងក្នុងលោកនេះគឺវាជារឿងដែលមិនដឹងថារបស់ក្នុងលោកហ្នឹងមិនល្អលេងទេរបស់ក្នុងលោកហ្នឹងមិនមែនសម្រាប់លេងទេនឹងឯងចឹងពីព្រោះវាជារបស់ក្តៅដល់អញ្ចឹងយើងមើលប្រៀបផ្ទឹមជាមួយនឹងដែលនៅកមារាកមារីថាវាក្មេងហើយដល់តែយើងចាស់ហើយធំហើយនេះនៅលេងដីដែរនេះគឺនៅលេងដីដែរចឹងដីទឹកភ្លើងខ្យល់រូបវេទនាសញ្ញាសង្ខារវិញ្ញាណព្រះអង្គសម្ដែងអ្នកទាំងឡាយចូលឈូសចោលចូលកំចាត់ចោលចូលកំចាយចោលនៅរូបចូលធ្វើឲ្យទៅជារបស់លេងមិនកើតចូលបដិបត្តិដើម្បីការអស់ទៅនៃតណ្ហាក្នុងបេដកលេខ34ទៀតសង្យុត្តនិកាយខណ្ឌវេរវៈអ្នកទាំងឡាយចូលឈូសចោលកំចាត់ចោលកំចាយចោលធ្វើឲ្យទៅជារបស់លេងមិនកើតនៅវេទនាសញ្ញាសង្ខារវិញ្ញាណចូលបដិបត្តិដើម្បីការអស់ទៅនៃតណ្ហាតណ្ហខយោហេរាធៈនិព្វានន្តៈមនារាធៈការអស់ទៅនៃតណ្ហាគឺជាព្រះនិព្វាននឹងព្រះអង្គទ្រង់ប្រកាសណាហ្នឹងឯងចំពោះព្រះរាធៈសម្រាប់ព្រះអរហន្តណាចឹងគាត់ណាជាព្រះអរហន្តមួយអង្គសំបីតែលោកបួសចាស់ហើយនឹងក៏ដោយតែឧបនិស្ស័យលោកមានជាបុគ្គលដែលទូលមានព្រានប
ដៅបានដោយងាយប៉ុណ្ណានឹងអញ្ចឹងដូច្នេះឥឡូវនិយាយពីសេចក្តីអត់ធន់ទៀតហើយញាតិញោមពុទ្ធបរិស័ទណាគិតយ៉ាងម៉េចគិតណាយើងគិតថាយើងបាននៅរស់ប៉ុណ្ណឹងហើយយើងអត់ធន់រឿងអីអត់បាននោះមើលពីព្រោះដែលយើងនៅរស់នេះមិនមែនរស់ចោលទៅណារស់ដើម្បីយើងសិក្សាពធប្រតិបត្តិពធធម្មមានធម្មបដិបត្តិសំបុណ្យកសលបំពេញសេចក្តីល្អដូច្នេះយើងចង់បានអីពីអ្នកដទៃទៀតសុំឲ្យតែអ្នកដទៃកុំសម្លាប់យើងប៉ុណ្ណឹងទៅយើងបាននៅរស់ក្នុងថ្ងៃហ្នឹងគឺយើងសុំអីពីខ្លួនឯងបានសពគ្រប់ទាំងអស់សូម្បីតែអ្នកដទៃនឹងឯងប្រព្រឹត្តធ្វើនៅអំពើមិនគួរកប់បីអីផ្សេងក៏នៅតែល្អសម្រាប់យើងអញ្ចឹងព្រោះមិនបានណាប្រហារជីវិតយើងទុកឲ្យយើងមានជីវិតនៅរស់ឱកាសដែលយើងមានជីវិតនៅរស់នេះជាឱកាសមួយដែលយើងចេញពីលោកនេះបានឲ្យតែទុកជីវិតឲ្យយើងនៅរស់យើងរស់ផ្លូវចេញអំពីលោកនេះទៅតាមផ្លូវរបស់ព្រះពុទ្ធអង្គឱកាសដែលយើងនៅរស់នេះល្មមគ្រប់គ្រាន់សម្រាប់យើងហើយក្រៅពីនឹងយើងទុកឲ្យសេចក្តីអត់ធន់ធ្វើការទៅទុកឲ្យសតិសម្បជញ្ញៈធ្វើការទៅទុកឲ្យមេត្តាករុណាធ្វើការងារនឹងទៅបំពេញបារមីបន្ថែមក្នុងមជ្ឈិមបដិបទាក្នុងដំណើរដែលយើងត្រូវចេញចាកលោកដោយយើងនឹករលឹកដល់ព្រះពុទ្ធដីកាព្រោះព្រះអង្គសម្ដែងថាបើមានវិធីឲ្យរួចផុតចាកទុក្ខដោយការចាក់ដោយលំពេងមួយថ្ងៃ300លំពេងរហូត100ឆ្នាំអ្នកទាំងឡាយទៅឲ្យគេចាក់ទៅវិធីហ្នឹងងាយស្រួលណាស់ក្នុងការរួចផុតចាកទុក្ខនោះនឹងឯងចឹងងាយស្រួលណាស់ចាក់មួយថ្ងៃ300លំពេងអស់100ឆ្នាំហ្នឹងជាវិធីងាយស្រួលណាស់ទៅឲ្យគេចាក់ទៅដើម្បីរួចផុតចាកទុក្ខប៉ុន្តែវាអត់មានទេវិធីហ្នឹងដូច្នេះអ្នកទាំងឡាយត្រូវអត់ធន់ត្រូវព្យាយាមប្រឹងប្រែងដើម្បីត្រាស់ដឹងនៅសច្ចធម៌ត្រូវអប់រំសិលសមាធិបញ្ញាហ្នឹងណាដើម្បីត្រាស់ដឹងនៅសច្ចធម៌ហ្នឹងណាម្ល៉េះហើយត្រូវអត់ធន់ជាមួយនឹងក្តៅជាមួយនឹងតិចជាមួយគ្នានឹងចង្ហាន់បិណ្ឌបាតជាមួយគ្នានឹងមាត់កពាក្យសម្ដីអ្នកដទៃអត់ធន់ទៅវាមិនមែនជាដាវជាលំពេងអីណាឲ្យយើងលំបាកអីពេកទេកាលណាបើយើងអត់ធន់បានមានគុណធម៌ទៅយើងមិនទទួលអ្វីទាំងអស់នឹងយកមកសន្សំឲ្យទៅជាទឹកកខ្វក់ទឹកស្មោកគ្រោកក្នុងចិត្តសន្តានរបស់យើងនោះវាមានអីទាំងយើងទទួលទានយើងចេះមើលណាទឹកនេះមកពីស្រុកណាទឹកនេះគេធ្វើល្អឯងដូចមិនសូវស្រួលទេរត់ទឹកនេះវិញអាហ្នឹងក៏យើងចេះនឹងឯងចំណែកអ្វីដែលយើងត្រូវទទួលយកមកទុកដាក់ក្នុងចិត្តរបស់យើងមិនក៏យើងមិនចេះឲ្យពូកែទៅអ្វីដែលជាកុសលធម៌ទានសិលភាវនាមេត្តាករុណាសន្តោសប្រោសប្រណីអធ្យាស្រ័យឲ្យអភ័យយើងទទួលទៅសន្សំទៅអប់រំទៅចិត្តរបស់យើងទេតើគ្រប់គ្រងឲ្យបានល្អទៅអ្វីដែលជារាគៈទោសៈមោហៈកំណាញ់ចំណែនស្អប់អបកម្មអបកាយឆ្លោះតោះតេងចោលវាទៅអានឹងឲ្យឆ្លាតចឹងទៅនេះគឺបដិបត្តិគឺជាធម៌បដិបត្តិឲ្យបានកន្លែងនឹងទៅមើលចិត្តរបស់យើងណាទៅទទួលរបស់ស្មោកគ្រោកឲ្យបន្ទោសគេអាម៉េចបើយើងមិនទទួលយកមកទេនរណាគេបញ្ចូលឲ្យយើងបានអត់ទេណាអត់មាននរណាគេបញ្ចូលកិលេសបញ្ចូលអាសេចក្តីសៅហ្មងស្មោកគ្រោកឲ្យយើងទេគឺអយោនិសោមនសិការៈមិនចេះពិចារណាមិនចេះធ្វើទុកក្នុងចិត្តដោយខ្លួនឯងអានឹងចឹងទៅទេទាំងដូច្នេះអាកោថេនៈជានេកោធាំងអាសាធុងសាទុនីជានេអីជាដើមហ្នឹងយើងត្រូវឈ្នះសេចក្តីក្រោធរបស់យើងហើយយើងនឹងបានឈ្នះបាបអកុសលរបស់អ្នកដទៃឲ្យតែយើងឈ្នះចិត្តរបស់យើងបានតែម្នាក់ឯងហ្នឹងអ្វីក៏យើងឈ្នះទាំងអស់ទាំងហ្នឹងឯងយើងគិតមិនឃើញទេពីរឿងអ្វីក្នុងលោកហ្នឹងទាំងប៉ុន្តែដល់តែយើងឈ្នះបាបឈ្នះកិលេសឈ្នះអវិជ្ជាទៅបានយើងឃើញលោកហ្នឹងអត់មានខ្មោចព្រាយអត់មានអ្វីដែលអាក្រក់សម្រាប់ឲ្យយើងភ័យខ្លាចសម្រាប់ឲ្យយើងមួម៉ងសម្រាប់ឲ្យយើងក្តៅក្រហាយសម្រាប់ឲ្យយើងឆ្លោះប្រកែកអត់ទេទាំងអ្វីជាអារម្មណ៍នៃសេចក្តីសុខស្ងប់ស្រស់បំព្រងក្នុងដំណើរចេញចាកលោកគឺមិនមែនជាអារម្មណ៍ដែលនាំឲ្យចាប់ជំពាក់មិនមែនជាអារម្មណ៍ដែលនាំឲ្យយើងប្រកម្មយកតំអក់នៅនោះឡើយហើយក៏មិនមែនជាអារម្មណ៍ដែលនាំឲ្យយើងមួម៉ៅក្តៅក្រហាយការដែលពុទ្ធបរិស័ទបាននៅសេចក្តីសុខស្ងប់ក្នុងចិត្តនេះឯងដែលជាបដិបទាទៅរកព្រះនិព្វានដែលជាកំពូល
នៃសេចក្តីសុខស្ងប់គឺឧបសមៈសេចក្តីសុខស្ងប់នឹងជាឈ្មោះនៃព្រះនិព្វាននឹងអញ្ចឹងពុទ្ធបរិស័ទញាតិញោមអត់ធន់បានឬមិនបានតើតែនឹករលឹកឃើញអាវាតរបស់ព្រះអង្គទាំងព្រះអង្គប្រៀបទៅដោយរស់ណាដែលមានដៃទាំងសងខាងអនាយៈហ្នឹងហ្នឹងឯងធំតែមនុស្សពីរនាក់កាន់សងខាងអាគល់ឈើហ្នឹងឯងគេចាប់យកទៅអាដោយរណានឹងកាត់ដៃកាត់ជើងអីចឹងទៅយើងនឹករលឹកមើលចរិយារបស់ព្រះអង្គខន្តិវេទីតបោះនឹករលឹកមើលចូលៈធម្មបាលនឹករលឹកមើលដំរីឆាត់តន់នឹករលឹកមើលព្រះភូរតតនឹករលឹកមើលសង្កបាលនេករាជចំបាយនេករាជជាដើមទាំងអស់ហ្នឹងព្រះអង្គអត់ធន់ប៉ុណ្ណាដើម្បីបំពេញអភិនិហាបារមីឲ្យបានត្រាស់ជាពុទ្ធហើយយើងមិនទទួលមរតកពីព្រះអង្គទេឬក៏យើងចង់ទទួលមរតករបស់មេរបស់បិសាចនៅក្នុងលោកហ្នឹងយើងចង់ធ្វើជាកូនចៅរបស់ខ្មោចព្រាយបិសាចរបស់យៈមេហ្នឹងឬក៏យើងធ្វើជាកូនជាបុត្រជាធីតារបស់ព្រះអង្គបើធ្វើជាកូនរបស់ព្រះអង្គត្រូវតែទទួលរក្សាមរតករបស់ព្រះអង្គត្រូវសិក្សាពធអាវាតរបស់ព្រះអង្គចងចាំទុកប្រតិបត្តិឲ្យបានសំខាន់គឺអប់រំចិត្តណាកុំរងចាំពេលវេលាណានៃទៀតណាអត់មានពេលសម្រាប់យើងរស់ច្រើនតទៅទៀតទេមិនអី100ដង1000ដងបានជាយើងនៅរស់ដល់ថ្ងៃនេះអីតែម្ដងយប់ហ្នឹងងាប់ហ៎គណាមិនបាច់ចាំស្អែកទេគណាដូច្នេះវាមិនមែនចេះតែមិនអីរហូតទេណាវាមានអីម្ដងហ្នឹងជាចាំបាច់ត្រូវតែមានអីម្ដងហ្នឹងខ្ញុំបើកឡានដែលអីជិះឡានដែលអីខ្ញុំឈឺមិនដែលអីវាមិនដែលអីហ្នឹងឯងបានជានៅរស់ហ្នឹងឯងប៉ុន្តែមានអ្នកណារស់រហូតមើលមានអ្នកណាដែលមិនអីរហូតអត់មានទេណាមនុស្សរាប់ពាន់លានកោតអ្នកនៅអត់មានតែសល់ម្នាក់ទេណាសិតតែទទួលអីម្ដងទៅហ្នឹងឯងចឹងដូច្នេះយើងអត់មានពេលច្រើនទេចឹងអ្វីដែលត្រូវធ្វើក៏រូតរះទៅដែលអាចធ្វើបាននៅក្នុងសមត្ថភាពការរំលឹកដាស់តឿនដោយពធប្រឹងប្រែងទៅអញ្ចឹងគឺធ្វើឲ្យពុទ្ធបរិស័ទយើងមានសេចក្តីសុខត្រង់ដែលថាកាលណាបើយើងមានសេចក្តីអត់ធន់ទៅវាអត់មានរឿងអីបន្តទៅវែងឆ្ងាយនឹងឯងវាបញ្ចប់ត្រឹមតែថាយើងឲ្យអភ័យហើយបាត់ហើយនឹងឲ្យអភ័យនឹងហើយគឺវាអត់មានរឿងប្រកែកប្រកាន់ឆ្លោះប្រកែកទៅទៀតមានរឿងអីទៀតគឺនឹងឯងចឹងដូច្នេះឱកាសពេលវេលាទានសិលភាវនាយើងរីករាយទៅនឹងឯងទៅយើងប្រកែកប្រកាន់ឆ្លោះប្រកែកឲ្យកើតទៅជារឿងមួម៉ៅក្តៅក្រហាយរំខានបុណ្យកុសលរបស់យើងធ្វើអីនឹងឯងចឹងមិនយូរប្រមាណយើងនឹងព្រាត់ប្រាសចាកលោកនឹងទៅដូច្នេះម្យ៉ាងត្រូវរៀនកំណត់អកុសលវិបាកឃើញហើយបានដឹងរឿងណាវាជាការពិតត្រង់ឃើញបានដឹងរឿងវាជាការពិតត្រង់ឮហើយបានដឹងរឿងហើយយើងទៅបន្ទោសអ្នកណាបើវានៅលើវិបាកកម្មរបស់យើងត្រង់ឃើញហើយឮហើយដឹងក្លិនដឹងរសដឹងផោតថពៈសតិរលឹកដឹងតន់កន្លែងហ្នឹងណាហ្នឹងឯងឧទាហរណ៍ថាអ្នករតីហ្នឹងគេមិនគោរពគេមិនបូជាយើងហ្នឹងឯងអាហ្នឹងវារឿងអត់លៀបរឿងអត់យសណាវាតេតួងនឹងអីបានដឹងរឿងឃើញហើយបានដឹងរឿងគេចងេងចងាងដាក់គេមិនគោរពគេមិនគួរសមកូនចៅអីទាំងអស់ហ្នឹងអាហ្នឹងឃើញហើយបានដឹងរឿងណែចក្ខុវិញ្ញាណហ្នឹងអកុសលវិបាកមិនឃើញតេឯងទេណាមិនគ្រាន់តែយើងអ្នកឃើញទេណាចក្ខុវិញ្ញាណអកុសលវិបាកបានមโนទ្វេរវិធ័យចិត្តដឹងរឿងហ្នឹងបើអត់មានអកុសលវិបាកហ្នឹងទេធ្វើម៉េចដឹងរឿងវាដូចជាកុសលវិបាកកើតឡើងឃើញទៅដឹងថាកូនចៅល្អណាស់គោរពបូជាថ្វាយបង្គំអ្នកដតីអីនឹងឯងគោរពបូជាសំពះថ្វាយបង្គំបានលៀបបានសក្ការៈអីហ្នឹងអ្នកដតីនឹងនិយាយបរោះនិយាយសរសើរសោតវិញ្ញាណកុសលវិបាកបើសោតវិញ្ញាណកុសលវិបាកអញ្ចឹងវាដឹងរឿងល្អបាត់ហើយវាមានចាំបាច់យើងទៅឆ្លោះទៅប្រកែកទៅទៀមទាពីណាឲ្យតែកុសលវិបាកកើតឡើងដឹងរឿងល្អរត់ទទួលទានមានបានមកពីឃើញរូបល្អឬសំឡេងល្អធំ
ក្លិនដឹងរសដឹងផុតថាពៈល្អហើយយើងទៅទៀមទាពីណាណាណាយើងត្រូវទៅទូចទៅទេទៀមទាកើតទុកបន្សពចិត្តពីណាណាបើកុសលវិបាកវាកើតឡើងសម្រាប់យើងហើយប៉ុណ្ណឹងប៉ុន្តែបើយើងមិនចេះគ្រប់គ្រាន់ទេគ្មានស្អីមួយចេះមកផ្កប់ចិត្តយើងបានទេវាតើយើងចេះព្រមចេះល្មមជាមួយនឹងវិបាកកម្មរបស់យើងប៉ុណ្ណឹងទៅចឹងប៉ុណ្ណឹងបានហើយបើគេមិនទាំងបានប៉ុណ្ណឹងផងនេះឥឡូវយើងបានឃើញប៉ុណ្ណឹងឬដុំក្លិនដឹងរសដឹងផុតតាពៈប៉ុណ្ណឹងបានហើយសេចក្តីដែលសំខាន់វាមិនមែននៅលើវិបាកកម្មកក្រឹកកក្រែងកថឹកអ៊ូអអីទៅទេសេចក្តីសំខាន់គឺយើងបាននៅរស់ហើយប្រព្រឹត្តព្រះមច្ឆរិយធម៌ដើម្បីចេញចាកលោកនេះយើងមិនមែនរស់នៅដើម្បីបំរើភ្នែកបំរើតិចបំរើច្រមុះបំរើអណ្ដាតបំរើកាយបំរើប្រសាទរូបបំរើការសោយអារម្មណ៍នឹងទេនឹងឯងរបស់ទាំងអស់នឹងចោលទៅគ្រប់ទៅជាតិទេតើទៅចំណាយពេលវេលាចំណាយចិត្តកាយដើម្បីបំរើបញ្ញខណ្ឌបំរើកិលេសនឹងធ្វើអីយើងល្មមតែរស់នៅដើម្បីខ្លួនឯងហើយពាក្យថារស់នៅដើម្បីខ្លួនឯងធ្វើអ្វីដើម្បីខ្លួនឯងក្នុងទីនេះតើយើងស្ដាប់បានថាម៉េចគឺបានទីក្តីថាខ្លួនទីពឹងកុសលធម៌ដែលជាលោកយៈកុសលថ្នាក់សតិប្បដ្ឋានហើយនឹងលោកកតរៈកុសលដែលព្រះអង្គសម្ដែងថាអ្នកទាំងឡាយក៏បីមានខ្លួនឯងជាទីពឹងក៏មានអ្នកដតីក៏មានអ្វីដតីជាទីពឹងអត្តទីបាអត្តសរណានេះអនញ្ញសរណាមានខ្លួនឯងជាទីពឹងជាកោះមានខ្លួនឯងជាសរណៈជាទីរលឹកអនញ្ញសរណាក៏មានអ្វីដតីជាទីពឹងទីរលឹកឡើយធម្មទីបាធម្មសរណាអនញ្ញសរណារួចទៅបានព្រះអង្គសម្ដែងសតិប្បដ្ឋាន4ហ្នឹងហើយដែលឈ្មោះថាល្មមយើងធ្វើអ្វីដើម្បីខ្លួនយើងហើយពាក្យថាធ្វើអ្វីដើម្បីខ្លួនយើងមិនមែនយើងធ្វើអ្វីគ្រាន់តែបំរើផ្គប់គុណកិលេសអ្នកដទៃដើម្បីឲ្យគេសរសើរដើម្បីឲ្យគេសប្បាយចិត្តអីតែប៉ុណ្ណឹងទៅនោះទេហើយក៏មិនមែនជាយើងដែលត្រូវធ្វើដើម្បីបំរើកិលេសបំរើតណ្ហាបំរើការពេញចិត្តដែរត្រូវតែជាអ្នកប្រតិបត្តិបំរើព្រះសម្មាសម្ពុទ្ធព្រះសេកបុគ្គលកំពុងតែបំរើព្រះសម្មាសម្ពុទ្ធព្រះអរហន្តឈ្មោះថាព្រះពុទ្ធអង្គខ្ញុំបានបំរើហើយអាហ្នឹងមើលនៅក្នុងបថេរគាថាបថេរីគាថាទៀតនៅខាងចុងហ្នឹងសិតតែពោលពាក្យអញ្ចឹងទាំងអស់ព្រះពុទ្ធអង្គខ្ញុំបានបំរើហើយនេះជាការព្យាករព្រះអរហន្តទៅទៀតពាក្យហ្នឹងមិនមែនណាចេះតែនិយាយបានទេណាហ្នឹងឯងចឹងត្រង់ដែលថាកាត់ក្បាលមាថ្វាយព្រះកាត់ក្បាលមាហ្នឹងគឺអីគឺអវិជ្ជាព្រោះវាជាកិលេសស័យស័កក្បាលរបស់កិលេសមាកាត់ក្បាលមាដោយដាវគឺអរហត្តមគ្គថ្វាយព្រះនេះឯងដែលឈ្មោះថាបំរើព្រះពុទ្ធអង្គពុទ្ធសាសនាខ្ញុំបាននៅរួចហើយខ្ញុំបានបំរើហើយនឹងឯងហើយក៏យាងចូលកម្មព្រះនិព្វានដោយមិនមានជាតិជារាមរណៈដោយមិនមានវដ្តសង្សារព្រោះអស់តណ្ហាដែលជាបច្ច័យនៃសេចក្តីទុក្ខនឹងពុទ្ធបរិស័ទយើងក៏បីមានសេចក្តីអត់ធន់ប្រតិបត្តិដូចជាព្រះប៉ុណ្ណាដែលលោកទៅនៅសនាបរន្តជនបទអញ្ចឹងនឹងឯងទីបំផុតលោកញ៉ាំង500តកូលឲ្យដល់បត្រៃសរណគមពេលមួយព្រះរាមាពុទ្ធព្រះអង្គស្ដេចយាងទៅសនាបរន្តជនបទញ៉ាំងអ្នកស្រុកទាំងអស់នោះឲ្យតាំងនៅក្នុងមគ្គផលមានសោតាបត្តមគ្គសោតាបត្តផលជាដើមហើយនៅរហូតដល់សពថ្ងៃពុទ្ធបរិស័ទទៅថ្វាយបង្គំស្នាមព្រះបាទនៅសនាបរន្តជនបទហ្នឹងដែលព្រះអង្គទ្រង់យាងទៅកាលនោះព្រះអង្គបដិស្ថានស្នាមព្រះបាទនៅនាមមាត់ស្ទឹងណាមទាអ្នកទីនឹងឯងហើយនឹងបដិស្ថាននៅលើកំពូលភ្នំសច្ចពន្ធនឹងដែលយើងបានទៅមានសមុទ្រទាំងញក់សមុទ្រចូលទៅកន្លែងហ្នឹងយើងមើលផែនទីក៏ឃើញហ្នឹងឯងទៅព្រះបណ្ណៈលោកទៅគង់នៅនឹងវត្តមាត់សមុទ្រហ្នឹងទៀតឬសូរលក់សមុទ្រក្រឹមព្រោះលោកទៅដល់ពេលយប់ណាហ្នឹងឯងចឹងហ្នឹងគឺរឿងរ៉ាវនៅក្នុងអត្ថកថាបណ្ណោវាទសោតទាំងសូមអនុមោទនា
ยังชมบกนาโจรูมจะทำมาเตียนมวยเมากันละเรื่องก็น่าในขนมสิกได้ได้ปลดบริษัทสนับเตยคือถ้าอานั่งเชื่อคลาเตยอริเรียจะมวยคะแนนนั่งสิกได้อดทนจะตัวโยกเอาไว้ครบยางถึงเมตตาให้รวดในดำใบปรังไพรเจียเยี่ยมดำใบปลอดติดบาดไอบานรุ่ยพัดปะกัวเอาไว้จะตีเตยอจะตีสลันจะตีเป็นจัดขนมโลกนั่งเอาโลกนั่งวิ่งเตยให้ยังปลอดติดบาดดำใบรุ่ยพัดจะโลกนี่ปลอดติดบาดรุ่ยพัดจะตกตามพระพุทธดีกาได้พระองค์สำแดงปนเนโปเรเสสธรรมยังจันโตปันเรสาวยธาบเรปนนาเยะปัญญาเยะตุขะสันตังกเรสเตเตมเนียงปนนาเนียงโจยังเปรสธรรมคือโพธิปักยะทัวนังไอบานปิ้งโดยเจประจันปิ้งโบรมัยดับปรามเกิดเนียงโจเทอสิกไดตุกนังเอาออเตอร์โดยเพียบบริโภในปัญญาระบเนียงปนนาพี่คนไหนก็บานสำรักเปริหารหัตเจเปริหารหันเตยรุ่ยพอดจัดตุกจังปวงเตยนังไอจังพุทธบริษัทบุเชียปทัวนี่มาบาสกาชายโซนมาโรยดลาพุทธบริษัทครบกระทันมาโรยจัดรับบาสกาลีมุยนังตนเจ้า$10บาสกาธิดาได้$10จังบันมาเรียนให้$40ไอ้นี่บาสสุนเดรนนังบาสกาตูจันดีพรมตังคนเจ้า$40บุเชียปทัวเตียดบริษัทปุ่มเปิลเมินเตียดขณะจังบันมาโรยนี่มา$100มา$100ทานที่ได้ให้พุทธบริษัทกรมลานบาสการัวเจนโบเชียปทัวจำนวน10,000บาสลายสคมหนึ่งกรมเย็ดเม็ด15,000นั่งไงจังบันนี่15,000นั่ง14,000นั่งเวมาเพย์19,000คิดถ้าประมาณ$ถ้าหาออกจัดคิด$70ถ้า100บาท107ให้โบเชียปทัวกรมลานอาดี10,000นั่งมาเพย์$5แล้วบานมา195ให้บาสิกาเข็มตันโบเชียปทัว11,000ទៀតបានច្រើនណាស់បានជាង200ក៏ដែរពុទ្ធបរិស័ទឡានមកវត្ត14,000ទៀតពុទ្ធបរិស័ទទូទៅ27,000ទៀតអូសប្បាយណាស់ហ្នឹងហើយបោកលេងចេញណាបានดังเชียง2 លានចិត្ត3 លានណាហើយនេះបូជាពធ$50ហើយនឹង30,000បាសកាពុំធេរិកាព្រមទាំងស្វាមីនិងកូនចៅទាំង$50 30,000ទៀតបាសិកាអូនញ៉នៅសហរដ្ឋអាមេរិកបូជាពធ$10ហើយនឹង17,500ទៀតណាហើយគុណចាស់ព្រះអង្គបញ្ញាបច្ចោតតោទាំងអរគុណនឹងជូនបុណ្យដល់បាសកឡៅគឹមងួនបាសិកាដួងលី200អូស្ត្រាលីបាសិកាលីសៀមហៀង200អូស្ត្រាលីបាសិកាជាសនាវី$50បាសិកាធីតាដាវនិងធម្មមិត្តធម្មញាតដូចជាពធកាមេរ៉ា Sony 4K សម្រាប់ការងារធម្មទានឆ្នាំ2017ណាហ្នឹងហើយនេះគុណចាស់អង្គបញ្ញាបច្ចោតោទាំងហើយអញ្ចឹងប្រាក់បុជាពធទាំងអស់នេះបានប្រមាណជាប្រមាណលាននេះហ្នឹងឯងម្ដុំ3 លានហ្នឹងណាលើកខ្វះតិចតួចជាស្ដែងរាប់ឃើញប្រមាណប៉ុណ្ណឹងទាំងគឺណាអត់មានទៀមទាតវ៉ាពីនរណាទៀតទេឃើញប្រមាណប៉ុណ្ណឹងអញ្ចឹងដោយសេចក្តីជ្រះថ្លាក៏ចូលរួមនៅក្នុងបុណ្យកឋិនទាននេះឯងដើម្បីបានគណៈកម្មការទទួលអាវ៉ាតពីគុណចាស់ព្រះអង្គគ្រូដើម្បីថាចាត់ចែងយ៉ាងម៉េចអញ្ចឹងគឺថាតាមអាវ៉ាតរបស់ព្រះសង្ឃទាំងតាមអាវ៉ាតព្រះអង្គគ្រូគណៈកម្មការក៏សហការព្រឹត្តទៅដើម្បីសេចក្តីចម្រើននៅនាវត្តស្មាតពងនេះឯងទាំងសូមអនុមោទនីដែលយើងមិនត្រូវការដែលយើងមិនបានធ្វើប៉ុន្តែវាមានអញ្ចឹងត្រូវពិនិត្យ
អ្វីអ្វីដែលមាននោះមកពីអីដល់ពិនិត្យមើលទៅថាអូនឹងវាត្រូវតែមានអញ្ចឹងពីព្រោះវាជាសង្ខារនឹងឯងដល់អញ្ចឹងវាត្រូវកាត់ការហួងហែងសង្ខារធัวហ្នឹងដែលថាជាខ្លួនយើងព្រោះបើវាជាយើងប្រកាសជាអត់មានចាស់ទេអត់ឈឺអត់ស្លាប់ទេអត់មានរាគៈទោសៈមោហៈទេអត់មានសេចក្តីទុក្ខដោយទុក្ខវេទនាទោមនស្សវេទនាអីហ្នឹងវាអត់មានទេប៉ុន្តែហេតុអីបានជាមានដឹងទេមានការលំបាកចិត្តមានទុក្ខព្រួយមានកង្វល់ហេតុអីបានជាមានហ្នឹងឯងគឺត្រូវពិនិត្យកន្លែងហ្នឹងហ្នឹងឯងវាធម្មតាយើងសិតតែមានមកហើយប៉ុន្តែមាននៅក្នុងការមិនដឹងដល់មិនដឹងវាចាប់ប្រកាន់ថាយើងនឹងអ្នកមានទុក្ខយើងអ្នកកើតទុក្ខនឹងរឿងក្រុមគ្រួសារកិច្ចការមុខរបររទូទានអីទាំងអស់ហ្នឹងហ្នឹងឯងតែដល់ទៅពិនិត្យថាអ្វីទាំងអស់ហ្នឹងអ្នកណាធ្វើឲ្យយើងឃើញទេមិនបានយើងត្រូវទទួលអត់នឹងដល់ពិនិត្យទៅវាជាសង្ខារនិមិត្តវាជាគ្រឿងសម្គាល់ថានឹងជាសង្ខារទេឃើញទេវាមិនមានអ្នកណាមកផ្ដល់ប្រគល់អីឲ្យយើងហើយក៏វាអត់មានយើងជាអ្នកទទួលទេនឹងឯងដល់អញ្ចឹងជ្រាបជាធិមរណៈក្តីវាអត់ជាអារម្មណ៍នៃតោមនស្សអត់ជាអារម្មណ៍នៃការបន្ទុះទេនឹងអកុសលវិបាកក៏ដូចគ្នាដែរណាគឺវាអត់មានយើងអ្នកទទួលអកុសលវិបាកហ្នឹងទេអកុសលវិបាកវាជាផលរបស់កម្មដែលកើតឡើងសម្រាប់សង្ខារធัวនឹងឯងហ្នឹងឯងអាហ្នឹងគឺការអប់រំបញ្ញាបានដឹងណាបានដឹងសូម្បីតែយើងនៅក្នុងដែលថាអាហ្នឹងជាផលវិបាករបស់កម្មដែលយើងបានធ្វើមកយើងហ្នឹងក៏គ្រាន់តែសន្មត់ទេតាមពិតគឺថាលះសេចក្តីប្រកម្មថាយើងអ្នកធ្វើកម្មនឹងទៀតតែកម្មកើតមានពីព្រោះអវិជ្ជាតណ្ហាបាទានវាត្រូវមានសកម្មភាពកើតឡើងតួកម្មគឺជាធម្មាដែរតួកម្មនឹងជាធัวដែលមានបច្ច័យឲ្យកើតឡើងដែរគ្រាន់តែសន្មត់មកខ្សែមួយខ្សែរបស់ខណ្ឌនឹងថាយើងធ្វើកម្មគេធ្វើកម្មទេសន្មត់ទេដើម្បីនិយាយឲ្យស្ដាប់អ្នកបានតើជាក្រសែរបស់ខណ្ឌណាតែប៉ុណ្្នឹងទេតែបញ្ញានៃពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ត្រូវឲ្យមានការចម្រើនឡើងថាកម្មមានតែអ្នកធ្វើកម្មអត់មានទេអញ្ចឹងគឺដឹងអំពីបដិច្ចសមុប្បាទធម៌ដឹងអំពីការកើតឡើងនៃកម្មក៏ដឹងពីការអស់ទៅនៃកម្មដែរកាលណាបើអស់អវិជ្ជាតណ្ហាបាទានអត់មានអីឲ្យកម្មកើតឡើងទេដែលជាកម្មភពហ្នឹងនឹងឯងគឺអត់មាននៅក្នុងសេចក្តីប្រកម្មថាយើងអ្នកធ្វើកម្មទេគ្រាន់តែជាវោហាកម្មសកម្មអេកម្មទេយាតោកម្មយោនិកម្មបន្ធុអីទាំងអស់ហ្នឹងតែប៉ុណ្ណឹងក៏ប៉ុន្តែគឺបញ្ញានឹងសំខាន់ណាស់ភ្លឺថ្លាលះកាត់សេចក្តីប្រកម្មថាជាសត្វជាបុគ្គលទាំងឃើញក្រសែនៃវត្តដាក់ហ្នឹងគឺត្រង់ដែលថាការកើតឡើងនៃកម្មហ្នឹងមានប៉ុន្តែវាតេតួងនឹងអវិជ្ជាហ្នឹងមិនមែនអវិជ្ជារបស់យើងអីទេយើងគ្រាន់តែសំណមត់ទេគឺថាត្រូវសម្រេចដោយនាមរូបបរិច្ឆេទញ្ញាណហ្នឹងវាដកសេចក្តីប្រកម្មថាយើងហើយនៅសល់តែនាមរូបទេតមកបានឃើញបដិច្ចសមុប្បាទធម៌ឃើញបច្ច័យដែលនាំឲ្យនាមរូបកើតឡើងហ្នឹងគឺវានៅលើតួកម្មដែលជាបច្ច័យកម្មវានៅលើតណ្ហាបាទានវានៅលើអវិជ្ជាដែលមិនដឹងនាមរូបហ្នឹងដែលមិនដឹងសច្ចៈហ្នឹងវានាំឲ្យតក់ស្លុតប្រកែប្រកម្មត្រូវការប្រាថ្នាកម្មកើតឡើងដើម្បីឲ្យបានតាមសេចក្តីប្រាថ្នាហ្នឹងនឹងឯងឃើញវត្តដាក់ដែលប្រព្រឹត្តទៅនឹងដោយអវិជ្ជាដែលមិនដឹងនាមរូបនឹងជាប្រធាននឹងតែម្ដងដែលនាំឲ្យវត្តដាក់ប្រព្រឹត្តទៅប៉ុន្តែអត់មានតាកទួងទៅដោយសាស្ត្រតតិថៈនឹងមានខ្លួនយើងជាអ្នកស្ទុះទៅតូលទៅកើតអីទេគឺឃើញតែពីរឿងបច្ច័យបដិសន្ធិវិញ្ញាណកើតមានព្រោះកម្មជាបច្ច័យមិនមានបដិសន្ធិព្រោះការអស់ទៅនៃកម្មគឺចតេទៅចូលកម្មព្រះនិព្វានអញ្ចឹងទៅអាហ្នឹងគឺការដែលបានចេះដឹងនៅក្នុងព្រះសាសនាហ្នឹងគឺបានចេះដឹងអញ្ចឹងគឺបងប្អូនពុទ្ធបរិស័ទបើពិនិត្យមើលណាជីវិតជាប្រកដីហ្នឹងបណ្ណាហើយឃើញធัวទាំងអស់ហ្នឹងមើលធัวទាំងអស់ហ្នឹង
បើទុក្ខវេទនាមិនមែនយើងអ្នកធ្វើទេអញ្ចឹងសុខវេទនាក៏មិនគួរយើងទៅចាប់យកអីមកទេទុកឲ្យថាវាជាធัวសម្រាប់លោកហ្នឹងទៅថ្ងៃកុំតែទុក្ខវេទនាហ្នឹងជារបស់យើងទៅហ្នឹងវាអស្ចារ្យណាស់ហើយបានហើយមិនចាំបាច់មកត្រេកអររីករាយជាមួយនឹងសុខហ្នឹងទេឲ្យតែបានរួចផុតអំពីទុក្ខវេទនាហ្នឹងទៅបានហើយរួចផុតហ្នឹងគឺត្រង់ការដែលមិនប្រកម្មនឹងឯងមិនប្រកម្មថាយើងអ្នកធ្វើនៅវេទនាហ្នឹងហើយយើងឯណាទៅធ្វើទុកឲ្យខ្លួនឯងហ្នឹងទុកផ្លូវកាយក្តីតោមនស្សផ្លូវចិត្តក្តីដែលមានហ្នឹងមើលមិនបានជាមានតែយើងគ្រាន់តែដឹងទុកហ្នឹងគឺមិនតាន់បានទេណាវានៅក្នុងអវិជ្ជានៅក្នុងសេចក្តីល្ងងណាគ្រាន់តែដឹងថាយើងមានទុកហ្នឹងណាពីព្រោះវានៅទទួលទាំងស្រុងណាវានៅទទួលថាយើងកើតយើងចាស់យើងឈឺយើងស្លាប់យើងសោកយើងសៅហ្នឹងឯងទុកតោមនស្សអីហ្នឹងអាហ្នឹងគឺនៅល្ងងទេណាកុំតន់សម្រាប់ត្រឹមប៉ុណ្ណឹងហើយត្រឹមប៉ុណ្ណឹងអត់បានទេត្រូវសិក្សាពីសេចក្តីទុកនឹងទៀតឲ្យឃើញតលតែសេចក្តីទុកសម្រាប់សង្ខារណាមិនបន្ទុះគឺណាមិនបន្ទុះមិនតោមនស្សជាមួយនឹងសេចក្តីទុកហ្នឹងហើយយល់ដឹងថាទុកហ្នឹងត្រូវតែមានអញ្ចឹងពីព្រោះវាមានសង្ខារយើងកុំទៅទាស់តែនឹងទុកហើយទៅពេញចិត្តនឹងសុខនោះតែយើងទាស់តែនឹងទុកហើយយើងទាស់តែនឹងទុកមុខតែយើងស្វែងរកសុខដោយសេចក្តីល្ងងដោយអត់បញ្ញាលិចលង់នៅក្នុងសង្ខារនឹងហើយអញ្ចឹងគឺយើងត្រូវពិនិត្យដឹងថាទុកនឹងវាមិនមែនស្អីមកពីណាដូចយៈដូចមាអីមកដើម្បីបៀតបៀនយើងឬបៀតបៀនសង្ខារទេគឺវាជាសង្ខារនិមិត្តសម្គាល់ថាអានឹងវាជាសង្ខារធម្មតាធัวដែលកើតពីបច្ច័យវាតែងតែប្រព្រឹត្តទៅអញ្ចឹងដោយជារាជាធិមរណៈអីទាំងអស់ហ្នឹងហើយវាតេតួងទៅនឹងសេចក្តីល្ងងសេចក្តីប្រកម្មក៏វាមានសោកៈបរិទេវៈអីទៅតាមហ្នឹងគឺត្រូវឲ្យឃើញថាវាជាដំណើររបស់សង្ខារធัวវាជាលក្ខណៈរបស់សង្ខារវាជាតួរបស់សង្ខារវាដូចជាថាធម្មតាយើងមានជើងក៏ដើរដោយជើងមានដៃក៏ចាប់កាន់អីដោយដៃអីហ្នឹងជាធម្មតាអញ្ចឹងណានឹងឯងយ៉ាងណាមិញគឺថាតែកាលណាមានសង្ខារធัวក៏ត្រូវតែមានចរិយាជាធិមរណៈហ្នឹងគឺត្រូវឲ្យឃើញថាវាជាធម្មតានៃធัวហ្នឹងដោយសារតែវាជាសង្ខារទោះជាវាមានលក្ខណៈប្រព្រឹត្តទៅជាទុកយ៉ាងណាក៏ដោយឲ្យតែវាផុតពីយើងទៅឲ្យតែថាវាជារបស់សង្ខារទៅវាអត់មានអ្វីដែលយើងកើតទុកមិនសុខចិត្តដែលនឹងត្រូវបន្ទុះតបទៅជាមួយនឹងសេចក្តីទុកទាំងអស់ហ្នឹងឬក៏ត្រូវប្រឹងប្រែងថាលះបង់សេចក្តីទុកនឹងរស់សុខឲ្យយើងវិញទៅនោះក៏ទេដែរហ្នឹងឯងអត់មានជាប់ជំពាក់ត្រូវការប្រាថ្នារស់សុខអីហ្នឹងវិញទេឲ្យតែដឹងថាទុកហ្នឹងវាជារបស់សង្ខារហើយមិនប្រកម្មសង្ខារហ្នឹងថាយើងគឺមិនប្រកម្មរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងនឹងនៅក្នុងអនត្តលក្ខណៈសូត្រហ្នឹងឲ្យយើងយល់នៃយល់សេចក្តីអញ្ចឹងកុំឲ្យយើងស្ដាប់ទៅនៅតែត្រង់ថាជាយើងតែដែលយើងបង្កប់វិជាមិនបានជាចាស់នៅតែយើងចាស់ដដែលអាហ្នឹងអត់យល់អនត្តលក្ខណៈសូត្រទេណាយើងបង្កប់វិជាមិនបានទេបានជាយើងនៅតែអាពាតប៉ុន្តែនៅតែយើងអាពាតដដែលអានឹងបានដូចថាអត់ចេះទេនៅក្នុងអនត្តលក្ខណៈសូត្រហ្នឹងដែលព្រះអង្គសម្ដែងថាបើថាវាជាអត្តាទូខ្លួនវាមានអំណាចហើយហ្នឹងឯងមិនប្រព្រឹត្តទៅដើម្បីចាស់គឺស្លាប់ទេបានដូចថាបើវាជាអត្តាទូខ្លួនយើងមិនធ្វើចាស់មិនធ្វើឈឺមិនធ្វើស្លាប់ហ្នឹងឲ្យខ្លួនឯងទេហ្នឹងឯងហើយក៏មិនធ្វើសេចក្តីសោកក្តីសឹកស្រួលអីទាំងអស់ហ្នឹងឲ្យខ្លួនឯងដែរប៉ុន្តែចាស់គឺឈឺស្លាប់អីហ្នឹងវាជារបស់សង្ខារហើយសេចក្តីសោកក្តីសឹកស្រួលអីហ្នឹងវាអាស្រ័យនឹងសេចក្តីប្រកម្មហ្នឹងឯងហើយដល់អញ្ចឹងមើលវាអត់មាន
ជ្រាបជាធីមរណៈឬក៏សេចក្តីទុកអីទាំងអស់ហ្នឹងវាជារបស់យើងមកបៀតបៀនយើងត្រូវទទួលអីណាវាជារបស់សង្ខារធัวដូចថាភ្លើងវាធម្មតាបាភ្លើងវាក្តៅចឹងទៅហ្នឹងឯងយើងមានអង្គុយបន់ត្រូវការឲ្យភ្លើងតិចអីណាយើងអត់មានចឹងទេមែនទេស្រាប់ថ្ងៃហ្នឹងគ្រាន់តែថាយើងមិនលូកភ្លើងតែប៉ុណ្ណឹងហើយបើថាដើរទៅវាក្តៅខ្លាំងយើងក៏ចូលមកលុកទៅតែប៉ុណ្ណឹងហ្នឹងឯងយើងមានទៅបន់ថាឲ្យភ្លើងនឹងឯងកុំក្តៅឲ្យភ្លើងនឹងឯងតិចយើងមានទៅបន់ចឹងឯណាថែមទាំងយើងយកភ្លើងនឹងមកដើម្បីជាប្រយោជន៍ដូចជាយើងត្រូវដាំទឹកដាំបាយអីចឹងទៅយើងត្រូវការភ្លើងប្រើប្រាស់ទៀតផងយ៉ាងណាមិញគឺសង្ខារធម៌ដែលវាមានភ្លើងទុកគេណាដែលវាមានភ្លើងកិលេសនឹងឯងគេណាយើងមានត្រូវទៅបន់ថាកុំឲ្យវាមានទុកនឹងឯណាថែមទាំងយកទុកនឹងមកប្រើប្រាស់ជាប្រយោជន៍ទៀតផងគឺជាអារម្មណ៍នៃវិបស្សនាសេចក្តីទុកនឹងណាធ្វើឲ្យអ្នកដែលដឹងទុកនឹងទៅជាព្រះអរិយបុគ្គលណាមិនសម្រាប់ឲ្យយើងទៅស្អប់ទៅបន្ទុះទៅតោះទេណាតែសម្រាប់សិក្សាសម្រាប់រៀនឲ្យបានដឹងនេះបានជាពុទ្ធព្រះវិជ័យកពុទ្ធដោយសារដឹងទុកនឹងណាមិនដោយសារស្អប់ទុកមិនដោយសារបន្ទុះតោះនឹងទុកទេស្អប់ទុកបន្ទុះតោះនឹងទុកអានឹងគឺមេហ្នឹងគេញឹមមកជាប់តែអញលើជាប់មែនហ្នឹងឯងតែកាលណាស្អប់ទុកបន្ទុះនឹងទុកមុខតែទៅពឹងសុខហ្នឹងឯងអាហ្នឹងឯងដែលជាប់តែមេអញ្ចឹងគឺថាតើតែមើលឲ្យឃើញទុកនឹងឯងដោយបញ្ញាបានអត់រត់ទៅរស់សុខឲ្យជួយទេគឺការមិនប្រកាន់អ្វីដែលទុកនឹងថាជាខ្លួនយើងមានចាំបាច់ទៅរស់ពឹងសុខនៅក្នុងភពនឹងឯណានឹងឯងដែលទៅជាអ្នកត្រេកអរនឹងព្រះនិព្វានដែលជាអបច្ចយាធម្មាដែលអត់មានបច្ច័យតតែងដែលជាអសង្កតាធម្មាអត់កើតឡើងអំពីបច្ច័យហ្នឹងចឹងគឺខ្ញុំមិនដារៀបរាប់ពីក្តីហោហែមកដោយសារបានយល់ជ្រាបទឹកបតីពុនចាស់ក៏ដូចថានិមន្តគង់លើក្រេធម្មេសនៈមែនប៉ុន្តែក៏មានប្រហាប់អតីស្ដាប់សិក្សារៀនសូត្រនឹងក៏ច្រើនរំដែលថាមានទឹកបតីស្រឡាញ់លោកគ្រូអីក៏ហ្នឹងឯងដូចថាជួយនៅក្នុងកិច្ចការងារធម្មតានឹងចឹងទៅប៉ុន្តែនឹងជាការយល់របស់ខ្ញុំមិនណាចំពោះទឹកបតីគុណចាស់បង្និតអីទាំងអស់ហ្នឹងទោះជាគ្រូដែងវែងច្រើនអីទៅក៏មិនដូចថាកាយប្រកម្មអីទេសនាក្រេច្រើនអីទេសតែឯង1ម៉ោងអីតែឯងអីចឹងមិនទេអាហ្នឹងគឺមកយល់ទឹកបតីបើថាមិនយល់ទេអាហ្នឹងក៏មិនហ៊ានវែងឆ្ងាយអីទៅទេប្រគល់ប្រកេនមេក្រូអីហ្នឹងចឹងទៅហើយយ៉ាងទៀតក៏សម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់ហ្នឹងក៏អញ្ចឹងមានសភាពនៃការដែលយើងយល់ចិត្តយល់អធិស្ឋានគ្នាអញ្ចឹងគឺល្អណាស់យើងឲ្យអភ័យដល់គ្នានឹងទៅបាននឹងឯងវឹកហាត់អប់រំការឲ្យអភ័យហ្នឹងបើនៅក្នុងពាក្យកុំព្យូទ័រគេហៅអង្គទីវ៉ៃរុសណាអភ័យទានហ្នឹងគឺសម្រាប់ការពារមេរោគហើយអាការខឹងក្រោធអាការស្អប់គំនុំគុំគួនកំណាញ់ចំណែនទិដ្ឋិមាននេះអីអាហ្នឹងវ៉ៃរុសមេរោគប៉ុន្តែឲ្យចិត្តសន្តានរបស់យើងហ្នឹងគឺកុំព្យូទ័រក៏ណាហ្នឹងគឺច្បាស់ចឹងហ្មងទៀតច្បាស់ចឹងហើយក្រែងនោះតែញាតិញោមវាមិនដឹងរឿងកុំព្យូទ័រប៉ុន្តែអាចស្ដាប់បានណាអាចស្ដាប់បានវាជាគ្រឿងមួយដែលគេបង្កើតកម្មវិធីទៅវាសម្រាប់បំផ្លាញនៅទិន្នន័យឯកសារអីហ្នឹងឲ្យខូចតិចទីអស់ហ្នឹងវាមានអញ្ចឹងអាហ្នឹងគេហៅមេរោគនិយាយជាខ្មែរយើងមកអាចស្ដាប់បានណា
នឹងឯងប៉ុន្តែវាមានគ្រឿងការពារមិនឲ្យមេរោគហ្នឹងមកបំផ្លាញនៅកម្មវិធីហ្នឹងរហូតដល់ទៅឲ្យខូចកុំព្យូទ័រទៅទៀតនោះអាហ្នឹងដែលហៅថាអង់ទីវ៉ៃរុសហ្នឹងគឺសម្រាប់ការពារមេរោគហ្នឹងគឺសំខាន់គឺអភិយទាននឹងតែម្ដងចឹងសូមឲ្យបងប្អូនពុទ្ធបរិស័ទជ្រាបអំពីរឿងការឲ្យអភ័យនឹងដែលមាននៅក្នុងពុទ្ធបរិស័ទយើងថាមានខ្លះហើយក៏ខំវឹកហាត់ក្នុងវស្សានរដូវហ្នឹងទៅ3ខែហ្នឹងឲ្យសម្រាប់ឲ្យចម្រើនឡើងនៅអភិយទានហ្នឹងឯងគឺដូចជាការដាក់ចុះនៅភារៈរបស់ធ្ងន់ចេញអំពីក្បាលអញ្ចឹងគឺស្រាលអំពីចិត្តសន្តានទៅតែម្ដងចឹងមានភាពទលំទលាយនឹករលឹកដល់អ្នកតូចអ្នកធំអ្នកមានអ្នកក្រមនុស្សប្រុសស្រីរហ័សបាត់ទៅចិត្តណាក៏អត់មានធ្ងន់ចិត្តទៅរកបុគ្គលនោះដោយការតាមតឹងចង្អៀតចង្អល់រឿងអីទាំងអស់អត់មានជំនុំគុំស្អប់អត់មានទៅតល់ចង្អៀតចង្អល់អីទេគឺថាសភាពនៃចិត្តហ្នឹងសម្បូរទៅដោយមេត្តាណាមានសេចក្តីអត់ធន់រក្សាចិត្តនឹងឯងហើយនឹងបញ្ញាគ្រប់គ្រងយ៉ាងស្រឡះទៅណាអត់មានស្អិតដៃស្អិតជើងប្រពេចប្របាច់ស្មោកគ្រោកទេគឺថាស្អាតនឹងមโนរម្យទៅតែម្ដងទៀតក្នុងចិត្តសន្តានហ្នឹងនឹងឯងដែលសំគួរសម្រាប់ពុទ្ធបរិស័ទយើងចឹងសូមអនុមោទនាខ្ញុំប្រកាសថាសូមលើកបងអញ្ជលីនមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាស្មើដោយជីវិតសពការទាំងពួងហើយក៏សូមធ្វើការនមស្ការចំពោះព្រះសង្ឃគ្រប់ព្រះអង្គទាំងដែលមានព្រះវត្តមាននៅក្នុងទីនេះបាននិមន្តមកពីវត្តផ្សេងទាំងកណាដោយសេចក្តីគោរពកោតក្រែងសូមអនុញ្ញាតដើម្បីបានសម្ដែងពធទេសនាហើយសូមចម្រើនពរដល់លោកគ្រូគមបណ្ឌិតដែលជាគ្រូរបស់អាត្មាភាពហើយនិងលោកគ្រូធម្មមេចាអាចារ្យរូបមានលោកគ្រូធម្មមេចាហើយចម្រើនក៏ជាគ្រូរបស់អាត្មាភាពផងដែរលោកគ្រូជំនិតក៏ដូចជាញោមអាចារ្យគណៈកម្មការគ្រប់រូបទាំងពុទ្ធបរិស័ទបងប្អូនប្រុសស្រីបានគ្រប់អញ្ជើញមកក្នុងទីនេះទាំងពុទ្ធបរិស័ទនៅក្នុងស្រុកឯកភ្នំខេត្តបាត់ដំបងនេះក៏ដូចជាអញ្ជើញមកពីទីដទៃមានរាជធានីភ្នំពេញជាដើមចឹងនៅក្នុងឱកាសវេលាព្រឹកនេះខ្ញុំគណៈអាត្មាភាពទទួលនៅការរាប់អានអំពីពុទ្ធបរិស័ទនៅទីនេះបានចូលរួមស្ដាប់ពធទេសនាជាមួយនឹងប្រកាសជាម្ចាស់គ្រប់ព្រះអង្គហើយបានឱកាសក្នុងការស្ដែងពធទេសនាតាមពេលវេលាដ៏សមគួរក្នុងកម្មវិធីបុណ្យដូចញោមអាចារ្យមានប្រសាសន៍អញ្ចឹងគឺកម្មវិធីបុណ្យឆ្លងអាសាឡហបូជាក្នុងព្រះពុទ្ធសករាជ2559នេះហើយសម្រាប់ហ្នឹងក៏ខ្ញុំក្រាបអាត្មាភាពហ្នឹងបានសម្ដែងបុណ្យអាសាឡហបូជានោះពីកន្លែងចឹងគឺថាម៉ោង8ព្រឹកក្នុងវត្តស្នាពីមុខហើយម៉ោង7ព្រលប់ក្នុងវត្តស្វាយធំទាំងស្រុកសង្កែរៀបរាប់អំពីថ្ងៃពិសេសក្នុងថ្ងៃហ្នឹងគឺជាអាសាឡហបូជាដែលព្រះដ៏មានលភាព្រះបានប្រកាសសម្ដែងនៅបឋមទេសនាហ្នឹងហើយក្នុងថ្ងៃហ្នឹងដែលព្រះអញ្ញាកោដញ្ញៈនោះលោកបានត្រាស់ដឹងធម៌ហើយនឹងព្រំ18កោដក៏បានត្រាស់ដឹងធម៌ផងដែរតែថ្ងៃផ្សេងទៀតក៏មានដូចជាថ្ងៃដែលព្រះពោធិសត្វព្រះអង្គបានចុះចាប់បដិសន្ធិថ្ងៃដែលព្រះអង្គរៀបអភិសេកថ្ងៃដែលព្រះអង្គចេញផ្សាងប្រភ្នោះអីហ្នឹងទៅថ្ងៃ15កើតខែអាសាឍទាំងឯងក៏នៅខុសឆ្នាំកណាដោយថ្ងៃដែលព្រះអង្គបានចុះចាប់បដិសន្ធិចឹងថ្ងៃពហុ15កើតខែអាសាឍឆ្នាំរកាកណានឹងមួយទៅហើយថ្ងៃដែលព្រះអង្គរៀបអភិសេកណាយើងនិយាយឲ្យសួរស្អប់ថាព្រះអង្គរៀបការព្រះអង្គព្រះពោធិសត្វការព្រះអង្គមិនតាន់ចេញបួសនោះគឺថាព្រះអង្គអភិសេកក្នុងថ្ងៃសៅរ៍15កើតខែអាសាឍឆ្នាំឆ្លូវចឹង
កណាឆ្នាំដែលអាត្មាកើតឆ្នាំឆ្លូវកណាហើយរីអភិស័យក្នុងបច្ចុប្បន្ន16ឆ្នាំ16វិសាដល់ព្រះអង្គបានព្រះរាជឱរសមួយព្រះអង្គគឺព្រះរាហុលពេលនោះព្រះអង្គបច្ចុប្បន្ន29ក៏ព្រះអង្គបានចេញបួសថ្ងៃដែលព្រះរាជបុត្របានប្រសូតហ្នឹងគឺព្រះអង្គបានកាត់ប្រតិដើម្បីចេញបួសដើម្បីត្រាស់ដឹងនៅធម៌ហើយគឺតែសម្ដែងធម៌ប្រោសសត្វនាំសត្វចេញអំពីសេចក្តីទុក្ខទាំងកណាព្រោះវាវត្តសង្សារមហាធំធេងនេះបើមិនមានព្រះពុទ្ធជាម្ចាស់ព្រះអង្គបានត្រាស់ទេយើងរស់ផ្លូវដើម្បីរំលត់ទុក្ខមិនឃើញទេពេលវល់ចោះឡើងនៅតែក្នុងភព3អញ្ចឹងគឺថាបន្ទាប់ពីព្រះអង្គបានត្រាស់ព្រះអង្គបានប្រកាសសម្ដែងអរិយសច្ចធម៌ប្រោសសត្វរាប់មិនអស់ទាំងកណាទាំងមនុស្សទាំងទេវតាទាំងព្រហ្មអញ្ចឹងពុទ្ធបរិស័ទទាំងអស់មានចិត្តរីករាយបានសន្សំបរិស័យក្នុងពុទ្ធសាសនាជាពិសេសគឺការស្ដាប់ពធឲ្យបានរឿយៗទៅយើងនឹងមានចិត្តទប់ស្ទួនក្នុងបរតនត្រ័យដែលយ៉ាងក្រៃលែងមិនងាករេទេហើយតាំងចិត្តមមនៅក្នុងការត្រាស់ដឹងព្រះអង្គមាននៅតថាគតពោធិសទ្ធានឹងយ៉ាងច្បាស់លាស់តែម្ដងកណាព្រោះយើងកើតមកមួយជាតិនឹងបើយើងគិតពីជីវិតការរស់នៅនឹងវាមានប្រមាណតិចណាស់យើងមិនដឹងថាទៅសវេសវាពឹងពាក់លើអ្វីទេតែមានតែយើងនឹងអង្គិលអង្គុយចិត្តនិបនិតជាមួយនឹងបរតនត្រ័យឲ្យបានច្រើនទៅស្ដាប់ពធអប់រំទូលមានចិត្តចម្រើនចិត្តស្ងប់ចម្រើនមេត្តាចេះអនុគ្រោះដឹកនាំគ្នាដើរក្នុងផ្លូវត្រូវតែមានតែប៉ុណ្្នឹងដែរបើក្រៅពីនឹងទេយើងទៅពឹងលើអីតែណាមានបានប៉ុណ្ណាទៅឬក៏តំណែងតែងតាំងក៏ប៉ុណ្ណាក៏វាបំផុតពីមួយជាតិនឹងអស់ទៅហើយរបស់ទាំងអស់ហ្នឹងមិនមែនថាយើងមិនធ្លាប់បានទេវាបានណាស់ហើយទោះបីតែសម្បត្តិដាច់ចាក់ក៏យើងធ្លាប់បានដែរតែបានហើយក៏បាត់បង់ទៅលះបង់ចោលទៅតែប៉ុណ្ណឹងអញ្ចឹងឥឡូវនេះពុទ្ធបរិស័ទបានកំណើតមកកើតជាមនុស្សហើយបានតន់ព្រះពុទ្ធសាសនាតាំងនៅយើងព្យាយាមទាំងក្នុងការស្ដាប់ពធឲ្យបានច្រើនកុំបោះបង់ការស្ដាប់កណាអាត្មាភាពសង្កេតមើលដឹងខ្លួនឯងតែខានស្ដាប់អត់បានទេនឹងត្រូវតែព្យាយាមស្ដាប់ហើយដែលមានថ្ងៃហ្នឹងក៏ដោយសារស្ដាប់ធម៌លោកគ្រូបានប្រកាសសម្ដែងហ្នឹងដែរនឹងតាំងពីព្រះអង្គវិន័យធម៌អីព្រះអង្គគង់នៅវត្តព្រៃក្រូចនៅវត្តព្រៃស្នោឬទៅក៏ព្រះអង្គគង់នៅវត្តដងថ្នោតហ្នឹងជាតែបានកសែតពីព្រះអង្គគ្រូវិន័យធម៌ចាស់ពីមុនលោកបានប្រកេនយកមកស្ដាប់ទៅក៏ជាតែបានយល់ម្ដងតិចមករហូតដល់មានថ្ងៃហ្នឹងដូច្នេះគុណសម្បត្តិសារៈខ្លឹមសារនៃការស្ដាប់នេះសំខាន់មែនទេអញ្ចឹងសូមឲ្យពុទ្ធបរិស័ទទាំងអស់រីករាយក្នុងការស្ដាប់ទាំងសំបរិស័យនៃបញ្ញាកាលណាបើយើងមានបញ្ញាសំបញ្ញានឹងបានច្រើនទៅយើងអាចជួយខ្លួនឯងបានកាលណាជួយខ្លួនឯងបានជួយដឹកនាំដល់ក្រុមញាតិជួយដល់ពុទ្ធសាសនាបានបើសិនជាយើងខ្វះបញ្ញាកុំថាឡើយជួយត្រួតត្រងថែរក្សាពុទ្ធសាសនាជួយតែខ្លួនឯងឲ្យមានសិល5ហ្នឹងក៏បានដែរតែណាចេះតែត្រូវការនេះត្រូវការនោះរហូតដល់ទៅសាងនៅអំពើថោកទាបអំពើទុច្ចរិតបាបកម្មផ្សេងដែលនាំមកនៅទុក្ខទោសក្នុងដំណើរជីវិតភពវត្តសង្សារវត្តនៅទៅវែងអញ្ចឹងបើទៅវែងនៅនរកនៅប្រែតនោះវាបានមកវែងអីស្រុកមនុស្សស្រុកទេវតាអីបានឱកាសធ្វើបន់ធ្វើទានអីណាអត់វាទៅវែងក្នុងកលៃលហេមហាមអញ្ចឹងទៅអញ្ចឹងពុទ្ធបរិស័ទទាំងអស់សូមឲ្យមានចិត្តតាំងឲ្យមមញាតិញោមកណ្ដាតាំងចំហឲ្យបាននឹងរឿងសប្បុរសកល្យាណមិត្តខាងក្រៅជាបរតោកោសៈទេណាអាខាងក្នុងនេះយោនិសោមនសការៈនេះកណាតាំងចំហឲ្យបានដោយខ្លួនឯងហើយក៏ប្រឹងប្រែងចុះកណាកុំចាញ់បោកអ្វីៗក្នុងโลกនេះជាគ្រឿងបោកមួយឆោតមកគ្រាមកពេលហ្នឹងហាក់ដូចជាអស្ចារ្យណាស់អញ្ចឹងតាមពិតទៅវាមិនទៅក្រៃលែងអីទេតែសំខាន់គឺយើងបានកើតមកជាមនុស្សមានសទ្ធាបានរាប់អានមាននៅប្រតនត្រ័យជាទីពឹងទីរលឹកហើយក៏ព្យាយាមសន្សំនៅសេចក្តីល្អសុខុបការសេចក្តីល្អទាំងអស់ពុទ្ធព្រះអង្គទ្រង់គ្រប់គ្រងកណាព្រោះសេចក្តីល្អបុណ្យកុសលនេះគឺថាមានវិបាកជាសុខទាំងកណាហើយទីបំផុតទៅបុណ្យបារមីនេះគឺថាគ្រប់គ្រាន់ចាស់ខ្លាក៏អាចរៀបចំដំណើរជីវិតឲ្យបានជួបនឹងសាសនាពុទ្ធអង្គណាហើយក៏បានស្ដាប់ពធត្រាស់ដឹងធម៌បានដោយសារបុណ្យយើងគ្រប់បុណ្យយើងបានពេញលេញតែកណាអញ្ចឹងខ្ញុំក្រាបស្មារតីមិនមានអីច្រើនទេគ្រាន់តែថាត្រេកអរជាមួយនឹងការលើកស្ដែងរបស់លោកគ្រូគៀបដិតអំពីបរមត្ថធម៌ពីរឿងការសិក្សានៅសភាវៈធម៌ក៏ដូចជាសិក្សានៅសង្ខារធម៌ដែលយើងគ្រប់គ្នាមិនអត់ទេមិនចាំបាច់ទៅខ្ចីពីអ្នកណាមកទេកណាឬក៏មិនចាំបាច់នឹងទៅរកទីណាដែររឿងទៅណាមកណាវាជារឿងអធិស្ឋានក៏ប៉ុន្តែការសិក្សាបរមត្ថធម៌
សង្កេតពិនិត្យនៅសភាវៈធម៌គឺមានជាប្រកដីកាលណាទឹកថែធ្លាប់តែប្រកាន់នៅអ្វីណាអ្វីនោះក៏អាចមកជាអារម្មណ៍របស់សតិបានដែរកាលណាមិនថាដើម្បីចម្រើនសតិចម្រើនវិបស្សនាតើយើងទៅណាអត់មែនចឹងទេរឿងទៅណាមកណាវាជាអធិស្ឋ័យប៉ុន្តែការសិក្សាឲ្យយល់គឺយល់អំពីបរមត្ថធម៌សភាវៈធម៌ដែលមានប្រកបក្នុងជីវិតនេះឯងកាលណាហើយក៏បានបន់កសលបានស្ដីពធជារឿយៗទាំងតាមវត្តផ្សេងៗតាមរោងបន់ហើយបានផ្សព្វផ្សាយពធដោះស្រាយសំណួរចម្ងល់តាមបច្ចុប្បន្នកល្យាណមិត្តអីហ្នឹងឲ្យចាំគេហើយថ្មីៗនេះក៏បានទេសនាឆ្លងពុទ្ធកតអង្គព្រះបរមធាតុវត្តព្រែកត្រប់ហើយបានសម្ដែងធម៌បន់សពអង្គតាវត្តនរាហើយសម័យនេះទេសពីកន្លែងសរុបប្រាក់ទៅបានជិត40,000ដែរតែនៅក្នុងកម្មវិធីបនសាលាបូជាបានទុកដាក់ចូលតាមបណ្ដាវត្តនិងប្រទីបខ្លះហើយនឹងបានជួយខាងសិស្សានុសិស្សហ្នឹងណាដែលគ្នារៀនសូត្រខ្វះខាតសភៅបិចហ្នឹងក៏ជួយដើម្បីឲ្យគ្នាបានសិក្សារៀនសូត្រចេះដឹងទៅក៏ធំឡើងអាចបួសអាចរៀនបានដែរចឹងបនកសលទាំងអស់សូមប្រកេតដល់ប្រកាសថាជាម្ចាស់គ្រប់ព្រះអង្គសូមជូនលោកគ្រូក៏ដូចជាពុទ្ធបរិស័ទទាំងអស់ដែលបានគ្រប់អញ្ជើញមកក្នុងទីនេះសូមបានទទួលនៅចំណែកបទនេះហើយបានស្ដីសុខដីចម្រើនទាំងគ្រប់ព្រះអង្គនិងគ្រប់គ្នាទាំងសូមអនុមោទនីសាធុអរគុណគុណចាស់ហើយគុណចាស់និមន្តគង់នៅហើយអាចថាមានបញ្ហាអីលើកឡើងដើម្បីសន្ទនាពធទៅទៀតបានទាំងនិមន្តគុណចាស់ណាជិនតជាបឋមខ្ញុំព្រះអង្គចាស់សូមនមស្ការថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំងបីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានៃខ្ញុំព្រះករុណាសពកាលនមស្ការថ្វាយបង្គំចំពោះលោកម្ចាស់ដែលជាព្រះថេរៈណាគ្រប់ព្រះអង្គជាពិសេសមានលោកម្ចាស់គ្រូព្រះថេតបញ្ញោគ្រូចៅអធិការវត្តស្នាពិមុខក៏ជាគ្រូរបស់ខ្ញុំបកណានឹងផងដែរណាធ្លាប់ណាធ្វើកូនសិស្សណានៅនឹងវត្តនឹងហើយក៏បានបួសអីចឹងទៅសិក្សារៀនសូត្របានលោកម្ចាស់គ្រូស្នាពិមុខនឹងឯងបង្ហាត់បង្រៀនណាព្រះធម៌អីហ្នឹងក៏ណាបានសាងបុភ្នោះគង់ជាមួយនឹងលោកម្ចាស់ប្រមាណជា2ព្រះវស្សាក្រោយមកក៏មានអធិស្ស្រ័យទៅព្រៃភ្នំអីចឹងទៅនមស្ការពោះលោកម្ចាស់គ្រូព្រះបញ្ញាបច្ចោតតោដែលបានអំពេញនៅមហាធម្មទានណាគួរជាទីជ្រះថ្លាប្រានពលគ្រូកៈបណ្ឌិតគ្រូធម្មាចារ្យហើយចម្រើនគ្រូធម្មាចារ្យចំណិតណាក៏ជាគ្រូរបស់មកភាពនៅទីកក់ក្ដៅក្នុងធម្មវិន័យប្រានពលចំពោះញាតិញោមពុទ្ធបរិស័ទណាស្រីប្រុសគ្រប់រូបទាំងអស់នឹងឲ្យបានត្រេកអរចំពោះណាពធដែលលោកគ្រូបានលើកឡើងសម្ដែងស្ដាប់ចឹងទៅក៏មានសេចក្តីសុខទៅតាមផ្លូវចិត្តញាតិញោមស្ដាប់ពធ1ម៉ោងឬក៏2ម៉ោងអាណាហើយយើងគិតថាពេលវេលាហ្នឹងបើអ្នកអត់មានសទ្ធាគេថា1ម៉ោង2ម៉ោងរកទ្រព្យសម្បត្តិអីហ្នឹងគឺថាបានចំជីវិតទៅអីទៅដល់ពុទ្ធបរិស័ទជាអ្នកមានសទ្ធា1ម៉ោង2ម៉ោងអស់ទៅនៃពេលវេលាអស់ទៅនៃអាយុជីវិតក៏ពិតក៏ប៉ុន្តែអ្វីដែលយើងបានគឺបុណ្យកុសលគឺសេចក្តីសុខប្រព្រឹត្តទៅតាមផ្លូវចិត្តហើយសម្បត្តិក្នុងលោកទោះបីជាសម្បត្តិស្ដេចចក្រក៏មិនអាចទិញនៅសេចក្តីសុខដែលពុទ្ធបរិស័ទយើងមានរយៈកាល1ម៉ោងឬក៏2ម៉ោងនឹងដែរហ្នឹងតើទេមានការសន្សំអធិស្ឋានពេញចិត្តនៅក្នុងសេចក្តីល្អហ្នឹងនឹងឲ្យដូចដែលលោកគ្រូបានលើកឡើងហើយទាក់ទងជាមួយនឹងការគ្រប់គ្រងសេចក្តីល្អសំបីតែរើស
សម្រាមចេញអំពីវត្តឬក៏រើសស្លាប់ពពោទីព្រឹកចេញអំពីទីលានបច្ចេកដីនឹងហើយយកទៅចោលហើយមានសេចក្តីសុខទៅតាមផ្លូវចិត្តឬក៏ឲ្យទានដល់ជនកំសត់ស្មោមយាយចក500រៀលឬក៏ថាទឹកសុទ្ធមួយដបជូនកាត់ចឹងទៅក៏នឹករលឹកមានសេចក្តីសុខជាការគ្រប់គ្រងនៅសេចក្តីល្អព្រោះយើងអត់មានពឹងអីដើម្បីលះបាបក្រៅទៅអំពីពឹងបុណ្យកុសលនឹងទេទៀតណាហ្នឹងហើយហើយមិនត្រឹមតែប៉ុណ្ណឹងពុទ្ធបរិស័ទយើងជាអ្នកមានសិលលោកគ្រូក៏រំលឹកទាក់ទងនឹងការមានសិលព្រះអង្គទ្រង់សម្ដែងទៀតយោចវស្សៈសតាំងជីវេទុសីឡោអសមាហេតោអេកាហੰជីវិតាំងសេយោសីលវន្តសច្ឆាយណូណាបុគ្គលរស់នៅអស់រយនៃឆ្នាំជាអ្នកទ្រុសិលមិនប្រសើរទេចំណែកបុគ្គលរស់នៅតែមួយថ្ងៃជាអ្នកមានសិលមានការសម្លឹងសង្កេតពិនិត្យជាប្រក្រតីហ្នឹងគឺថាប្រសើរជាងចឹងញាតិញោមមានសិលមួយថ្ងៃហ្នឹងមិនមែនដដែលទេណាព្រោះគិតមើលទៅវាចេះតែបោកនៅសេចក្តីល្អហ្នឹងមួយថ្ងៃមានសិលមួយថ្ងៃមានការស្ដាប់ធម៌មានការអប់រំនៅចិត្តឲ្យមកត្រេកអរក្នុងកុសលធម៌ថ្ងៃហើយនឹងយប់ដែលយើងសន្មត់ថាអស់ទៅហ្នឹងប្រព្រឹត្តក៏ប៉ុន្តែសេចក្តីល្អវាកាន់តែកពូនឡើងចម្រើនឡើងហ្នឹងហើយតាកតងជាមួយនឹងការរក្សាខ្លួនអីហ្នឹងក៏អញ្ចឹងព្រះអង្គក៏ប្រកាសសម្ដែងអត្តានញ្ជេវយ៉ាងជាញីរខិយណੰសុរកេតាំងតនៈមញ្ញតរੰយាមੰបដិជាកេយបណ្ឌិតោណាបើបណ្ឌិតដឹងថាខ្លួនជាទីស្រឡាញ់ក៏បីគ្រប់គ្រងណាខ្លួននឹងឲ្យល្អក្នុងវ័យទាំង3វ័យណាមួយសិតតែជាពុទ្ធដីកាដែលលោកគ្រូបានលើកឡើងមួយចំណុចនឹងស្ដាប់ចឹងទៅវាមានសេចក្តីសុខប្រព្រឹត្តទៅតាមផ្លូវចិត្តហើយជីវិតដែលប្រព្រឹត្តទៅដោយធម្មាហ្នឹងហើយដូចជារស់នៅរាល់ថ្ងៃអីហ្នឹងជួនកាលយើងមិនបានសិក្សាចឹងទៅក៏បន្ទោសអ្នកនេះបន្ទោសអ្នកនោះកូនចៅអ្នកដតីអីចឹងទៅណាគេស្ដីគេថាអីចឹងទៅជួនកាលទៅក៏មានចិត្តនឹងឯងក៏ណាមិនពេញចិត្តណាកោឆេម៉ាំងគេជេចឹងទៅឬក៏ថាវៈធិម៉ាំងគេវាយអជីនិម៉ាំងគេផ្ចាផ្ចាញ់អាហាសិមេគេលួចយកនៅទ្រព្យណាឧបនិយហន្តិចូលទៅចងទុកតាំងកោតធាក់នៅសេចក្តីក្រោតនឹងដល់អញ្ចឹងទៅវាអត់មានបានសេចក្តីសុខអីណាយើងមិនបានសិក្សាបានដឹងថាធម្មាដែលបានឮគឺជាវិបាកហ្នឹងយើងមិនពេញចិត្តនឹងសម្លេងគេជេរគេស្ដីគេបន្ទោសគេបង្អាប់អីទេទៀតណាក៏ប៉ុន្តែមិនក៏បានឮការឮហ្នឹងឯងគឺជាធម្មាដែលមានពិតហ្នឹងហើយយើងមិនដឹងត្រូវទៅបន្ទោសអ្នកណាហើយយើងប្រកែមិនក៏មិនធ្វើការលឺហ្នឹងកុំឲ្យកើតឡើងទៅអាហ្នឹងរឿងអ្នកដតីខាងក្រៅយើងសន្មត់ថាគេស្ដីគេថាគេជេរទៅអីទៅហើយចុះបើសិនជាថាយើងដើរអញ្ចឹងទៅត្រូវរអិលជើងដួលបាក់ដៃបាក់អីចឹងតែយើងត្រូវទៅបន្ទោសអ្នកណាអាហ្នឹងក៏គួរដល់ការសិក្សានឹងផងដែរនេះជាការចូលរួមត្រេកអរចំពោះធម្មីកថារបស់លោកគ្រូហើយនឹងបានឱកាសដើម្បីសាកសួរនៅសំណួរមួយដើម្បីបានគ្រូធម្មិចាចំណិតឬក៏លោកគ្រូបានចូលរួមដោយតាកតងពីរឿងសេចក្តីទុក្ខហ្នឹងគឺថាជាអារម្មណ៍នាំមកនៅសេចក្តីសុខដោយការកំណត់ដឹងដូចនៅក្នុងណាមហាវិបស្សនាទាំង18នៅក្នុងចំណែកមួយដែលថាអនិច្ចានុបស្សនੰភាវេនតោណាសុខសញ្ញੰបច្ចហតិបុគ្គលដែលចម្រើននៅណាទុក្ខានុបស្សនានឹងឯងឃើញសង្ខារធัวទាំងឡាយនឹងឯងជាទុក្ខរមែងលះបង់នៅសុខសញ្ញាណាអញ្ចឹងនៅក្នុងនៅសេចក្តីថាឃើញសង្ខារនឹងឯងជាទុក្ខ
ព្រោះកំណត់ដឹងទុកតើកំណត់ដឹងទៅទុក្ខវេទនាឬក៏ថាកំណត់ដឹងនៅសង្ខារធัวទាំងអស់សំបីតែសុខវេទនាហ្នឹងដែរឬមួយក៏យ៉ាងណាដើម្បីបានលោកគ្រូសម្ដែងនៅក្នុងសេចក្តីនេះអាត្មាភាពនឹងបានត្រេកអរក្នុងការស្ដាប់ណានៅការបកស្រាយរបស់លោកគ្រូព្រោះនិមន្តមកហ្នឹងគឺមានបំណងដើម្បីស្ដាប់ណាសូមអនុមោទនាគណៈទាំងបតុមៀងយថាកោកៈអ្នកទាំងសុគន្ធទាំងបាតោសយាផលមៈវិតកន្ទាំងអង្គីវៈអង្គីរសាំងបស្សវិរោចៈមាននាងតបានតេមេតិចៈមិវន្តិលក្ខេតិព្រះឧបាសដ៏មានប្រភាអង្គទ្រង់អនុញ្ញាតឲ្យឧបាសកចន្ទៈនាងកលិកៈចន្ទៈនាងកលិកៈឈ្មោះក៏6ម៉ាត់ចន្ទៈនាងកលិកៈនាងកលិកៈណាដូចមានកលអញ្ចឹងណាគឺបានសូមអនុញ្ញាតពីព្រះអង្គថាខ្ញុំព្រះអង្គសូមពោលនៅហេតុព្រះអង្គថាមនាលបាសកអ្នកពោលចុះបានពោលព្រះគាថានឹងហើយលោកគ្រូកែមរិទ្ធក៏ស្រង់ព្រះគាថានឹងយកមកដាក់នៅក្នុងសភៅជាមួយសតិភាគទី20ហ្នឹងដែលបានជូនញាតិញោមហ្នឹងណាមានឆាតអីដែលបានទទួលឯហ្នឹងណាការឈូក្រហមរីកពេលព្រឹករីកច្រើនសន្ធឹកសុគន្ធារស្មីព្រះពុទ្ធចាអង្គារុងរឿងដូចជាព្រះសូរិយាផ្ការីកហើយរយរសាយក្លិនស្រីល្អមាសឆ្អិនគង់មរណារីឯចិត្តល្អដោយកុសលាមិនរយឡើយណារស់រឿងរះលះបាបធ្វើបន់ចិត្តបរិសុទ្ធអាវាតព្រះពុទ្ធទ្រង់ដែកជះសំដែងប្រាក់ផ្លូវជាជំនះបានដល់ផ្លូវលះលាលោកាសូមដំកល់គុណរតនត្រ័យដោយដួងហរតីលើសិរសាទានសិលភាវនាស្ដាប់ទេសនាលះវត្តសង្សារនិព្វានងសូមអនុមោទនាសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតន៍ដោយសេចក្តីគោរពកក្រែងសូមក្រាបថ្វាយបង្គំចាស់គ្រូគ្រប់អង្គមានចាស់គ្រូធិតបញ្ញាដែលជាគ្រូរបស់ចាស់គ្រូព្រះវិធម្មមាននតោបានបួសនៅវត្តសេនាប្រមុខនៅក្រោយមកហៅស្នាពីមុខអញ្ចឹងទៅវត្តសេនាប្រមុខវត្តហ្នឹងណាហើយក្រោយមកក៏ណាសូមថ្វាយបង្គំគុណចាស់គ្រប់អង្គមានចាស់គ្រូព្រះបញ្ញាបញ្ចោតោជាដើមសូមក្រាបថ្វាយបង្គំគុណលោកគ្រូអគ្គមនិតជាម្ចាស់ខ្ញុំមិនហ៊ានប្រកាសថាជាគ្រូរបស់ខ្ញុំទេព្រោះរៀនមួយលោកគ្រូនឹងក៏មានតែលោកគ្រូនឹងមួយហើយណាចាប់ដើមសិក្សារៀនសូត្រតាំងពី93មកអូនតាក់ចូលមកខ្ញុំអត់ការងារធ្វើមករៀនធម៌ទៅអត់មានការងារអីធ្វើនៅធ្វើអីតែបានមករៀនធម៌ដែរចេះថ្វាយស្វែងមករៀនធម៌អាយមួយលោកគ្រូរហូតពីនឹងមកចេះតែបានធ្វើច្បាស់ដោយចំណេះដឹងមិនហ៊ានអួតគុណធម៌ថាដោយញាណទេគឺដោយចំណេះដឹងតែប៉ុណ្្នឹងទេចំណេះដឹងរៀនមកក៏ចិត្តចេតសិកអីហ្នឹងហើយនឹងអភិធម្មកុសលាធម្មាដែលលោកគ្រូសម្ដែងអកុសលាធម្មានោះរៀនពី93 94មករៀនហ្នឹងហើយសច្ចៈ4នៃហ្នឹងក៏សិក្សាហេតុធម្មាហេតុធម្មានៅក្នុងទុក្កមេតិកា100ទុក្កចែកជាធម្មា200ធម្មាក៏លោកគ្រូបង្រៀនផ្ទាល់នឹងផងដែរបានសិក្សាឲ្យបន្តមកហើយក៏ឥឡូវនេះញាតិញោមក៏បានសិក្សាតាមវិទ្យុប្រព័ន្ធផ្សព្វផ្សាយទំនើបហើយឥឡូវហ្នឹងពិភពលោកអីអាចលើដល់កំពុងសម្ដែងនេះឬដល់អាមេរិកកាំងអូស្ត្រាលីកាណាដាឯណាក៏បានឲ្យតែគេស្ដាប់ណាឲ្យតែគេបើកស្ដាប់ទៅឮបើតែគេមិនបើកហ្នឹងអត់ទៅណាដោយញាតិញោមនៅតាមខេត្តបាត់ដំបងអីយើងវិទ្យុកល្យាណមិត្តហ្នឹងឮត្រេកអរដែរគុណចាស់ព្រះបញ្ញាបញ្ចោតោលោកមានតរដីកាថារាល់រាត្រីឲ្យតែសន្តានានៅបស្តានហ្នឹងគឺថាវិទ្យុហ្នឹងគឺថាត្រូវតែដាក់បន្តផ្ទាល់ចុះថាវេនព្រះអង្គអីថាព្រះអង្គណាក៏ដោយគឺថាដាក់បន្តផ្ទាល់អញ្ចឹងក៏មួយយ៉ាងដែរណាខ្ញុំសៅរ៍អាទិត្យចូលវិទ្យុអញ្ចឹងសៅរ៍អាទិត្យ
ក៏មកចូលកន្លែងព្រះមហាគុណកតហើយក្រៅពីនឹងគឺថាឲ្យតែសន្តានាធម៌លោកចាស់គ្រូថាបានទាំងអស់នាយិកានឹងគឺផ្ដល់អនុគ្រោះគឺថាដោយសេចក្តីរីករាយជាសំណូមពររបស់ញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់វិទ្យុនឹងផងដែរអញ្ចឹងទៅគឺថាសូមឲ្យដាក់នឹងគឺថាស្ដាប់ហើយផ្សេងទៀតចាំចេញភាសាណាចាំលោកគ្រូជើញទៅភ្នំពេញវិញអានឹងយកអីសន្តានាអីធម្មតាចុះតែពេលហ្នឹងគឺថាសូមឲ្យដាក់ផ្ទាល់ណាចាំបានផ្ទាល់សំឡេងលោកគ្រូនឹងផ្ទាល់ហើយគុណម្ចាស់ដែលសន្តានាធម៌អញ្ចឹងយើងសន្តានាបាន3-4យប់ណាក្នុងភាសាហ្នឹងសុក្រសៅរ៍អាទិត្យណា3យប់ហ្នឹងគឺសន្តានាហើយយប់ថ្ងៃសិលថែមទៀតណានឹងនៅនីព្រះមហាគុណកតនោះក៏ជាដំណឹងរីករាយដល់ញាតិញោមដែលមានសេចក្តីជ្រះថ្លាក្នុងការស្ដាប់ចង់ដេករឹងក៏បានចង់ដេកលើប៉ៅអ៊ីនោះក៏បានអង្គុយកន្លែងតាណាក៏បានឲ្យតែមានរ៉ាឌីយ៉ូមួយដាក់ដឹងទៅស្ដាប់បានទាំងអស់ទាំងស្រួលមកមិនលំបាកធ្វើដំណើរទៅក៏បានដែរឬក៏ចង់ធ្វើដំណើរទៅក៏បានដោយសេចក្តីជ្រះថ្លាថ្វាយបង្គំចំពោះព្រះបរមសារីរិកធាតុហើយដូចយកមិញឯដង្ហែប្រតិសិនក៏ក្រឹកក៏ក្រែងណាដោយសេចក្តីជ្រះថ្លាណាខ្ញុំកណាញ់បាទក៏ចាប់អារម្មណ៍ទៅលើខ្លឹមសារម្ចាស់គ្រូលើកឡើងបាញ់មិញថាបរតោខោសៈដែលការស្ដាប់នឹងគឺថាល្អក្រៃលែងហើយប៉ុន្តែយោនិសោនិសការៈនឹងត្រូវគឺថាធ្វើទុកក្នុងចិត្តដោយបាយនៃប្រាជ្ញាក្នុងចំណុចនេះគ្រាន់តែលើកឡើងថាបរតោខោសៈដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនឹងព្រះអង្គប្រកាសចំពោះព្រះអនន្តហើយគឺថាជាព្រះមច្ចរិយធម៌ទាំងមូលតែម្ដងទាំងអត់មានពាក្យកដាលទេមិនមែនស្ដាប់ធម៌ពាក្យកដាលហើយធ្វើយោនិសោនិសការៈនឹងពាក្យកដាលដើម្បីបានឱកាសនឹងគឺថាយល់នៅធម៌នឹងគឺថាពិតប្រកបចឹងមែនហើយប៉ុន្តែអ្វីដែលជាបរតោខោសៈដែលព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យយើងស្ដាប់នេះគឺជាព្រះមច្ចរិយធម៌ទាំងមូលគឺរមែងឲ្យសម្រេចយោនិសោនិសការៈនឹងឯងអញ្ចឹងយោនិសោនិសការៈនោះរមែងកើតឡើងអំពីបរតោខោសៈនឹងឯងដោយការគោរពនឹងឯងស្ដាប់ដោយគោរពនឹងធម៌ដែលព្រះអង្គលើលោកគ្រូលើកឡើងមិនសិតតែជាធម្មាធម៌អីក៏ជាធម្មានោះវាលះការប្រកាន់នេះហើយលោកគ្រូលើកឡើងយកមិញអីចឹងគឺថាកុំឲ្យយើងវាលើកតម្កើងខ្លួនទៅជា VIP ណាខ្ញុំចេះតែសកាត់ប៉ុណ្្នឹងទេបើកូនចាស់ព្រះឌីយ៉ាមុតតោលោកចេញអង់គ្លេសថែមទៀតណាបើខ្ញុំចេះតែ people ក្រោយមួយហ្នឹងអា people ហ្នឹងណាជាជួននៃមហាជួននៃហ្នឹងទៅណា VIP ហ្នឹងគឺថាវាលើកតម្កើងខ្លួនឯងឲ្យវាពិសេសជាងគេអានោះវាឡានវាពិសេសហើយឡាន VIP អី Capital អីវាពិសេសធ្វើដំណើរទៅភ្នំពេញវាបើកលឿនជាងគេអញ្ចឹងទៅហើយសួរទៅថាម៉េចលឿនជាងគេហ្នឹងអត់អីថាអីយ៉ាងលឿនជាងគេអត់ដែរបុកអីផងណាហ្នឹងហើយអីទេមានអីមិនតាន់អីអីហើយណាប៉ុន្តែវាមានអាទិភាពអញ្ចឹងទៅដល់សម្គាល់ថាខ្លួនឯងវាជាធំខ្លួនឯងត្រូវតែគេគោរពត្រូវតែគេកោតក្រែងត្រូវតែគេស្ដាប់អីចឹងទៅគឺថាត្រូវតែគេស្រឡាញ់ថែមទៀតផងធ្វើតែខ្លួនឯងឲ្យគេស្រឡាញ់ទៀតផងណាដល់អញ្ចឹងទៅអ្វីដែលគេមិនស្រឡាញ់ទៅវាទៅជាកើតទុកព្រោះគេមិនស្រឡាញ់វាអន់មែនទេណាកើតទុកនឹងមកកើតទុកឈឺចាប់អីអត់អីថាបរិភោគអីរស់ស៊ីមិនទៅមានបានទេតែអានោះវាកើតទុកវាសមនោះដល់គេមិនស្រឡាញ់ក៏កើតទុកដែរវាដូចជាអន់ពេកណាហ្នឹងកើតទុកព្រោះគេមិនស្រឡាញ់មុខគួរឲ្យចាញ់សត្វបាក់សាត្រឹមស្លាប់មួយគូសាងគ្រួសារហើយស្រឡាញ់អាត្មារក្សាកូនសត្វក៏វាចេះថែរក្សាកូនដែរចុះយើងជាមនុស្សឲ្យតម្លឹងមិនត្រូវចាញ់សត្វសំណក់សាច់ឆ្មាយទេណាត្រូវតែសិក្សាហ្នឹងគឺស្ដាប់ដល់ស្ដាប់យល់ទៅគឺបានបន្ទាបគឺថាខ្លួនហ្នឹងគឺថាមិនប្រកាន់នៅខ្លួនដោយលោកម្ចាស់លើករតនាមកបាញ់ពីរឿងកំណត់ដឹងនៅទុកនេះកំណត់ដឹងនៅទុកហ្នឹងសូម្បីទុក្ខវេទនានោះក៏ជាទុក្ខសុខវេទនានោះក៏ជាទុក្ខអទុក្ខសុខវេទនានោះក៏ជាទុក្ខវិបរិណាមទុក្ខទុក្ខវាប្រែប្រួលទៅបានវាមកសុខបន្តិចនឹងតាមពិតទុក្ខទេអត់មានសុខទេមិនមែនសុខសច្ចៈទេគឺជាទុក្ខយើងអង្គុយស្រួលទៅមេឃតិចអីចឹងមកដូចជាស្រួលខ្លួនចឹងទៅសុខអាហ្នឹងទុក្ខវាប្រែប្រួលទេទុក្ខ100ហ្នឹងវាប្រែមកវាដក20វាសល់80ហ្នឹងសុខតាមពិតគ្មានពាក្យសុខទេគឺមានតែទុក្ខតែប៉ុណ្ណោះទុក្ខមានតែទុក្ខទេដែលកើតឡើងមានតែទុក្ខទេដែលតាំងឡើងមានតែទុក្ខទេដែលប្រែប្រួលទៅអ្វីដែលជាមិនមែនជាទុក្ខនោះអត់មានអីប្រែប្រួលទេគឺទុក្ខនឹងឯងទេណាប៉ុន្តែកំណត់ដឹងទុក្ខនោះវាមិនមែនជាយើងនឹងឯងហើយមិនមែនជាយើងនឹងគឺថាតតែស្ដាប់រឿយសិក្សារឿយតចម្រើននៅគឺថាវិបស្សនានោះកម្រិតដល់ទៅឃើញទុក្ខានុបស្សនានេះក្នុងមហាវិបស្សនានោះគឺថាបាន
បានវាបំបត្តិបងណាសុខសញ្ញាសម្គាល់ថាជាសុខនឹងហើយមិនមែនល្មាក់ល្មមទេរឿងនេះវាជារឿងដែលយើងត្រូវអប់រំត្រូវតែសិក្សាណាដូចជាលើកជាបញ្ហាសំណួរអីចឹងគឺថាអ្នកដែលធ្វើបន់ហ្នឹងគឺធ្វើបន់ចឹងហើយធ្វើបន់ធ្វើកុសលច្រើនចឹងទៅហើយស្លាប់នឹងដោយអកាលមរណៈឬក៏កាលមរណៈចឹងដោយកាលមរណៈនឹងបានឲ្យស្លាប់ស្រួលមិនលំបាកអីទៅណាយលើក្រែទៅកូនចៅច្បាច់ដៃច្បាច់ជើងពេទ្យទេព្យាបាលអីចឹងទៅក៏ម៉ែលាហើយក៏លាទៅដូចម៉ែខ្ញុំអីក៏កាលមរណៈហើយមក10ជានោះគាត់ក៏ធ្វើដំណើរកាលកិរិយាទៅគឺហៅថាកាលមរណៈអាហ្នឹងគឺថាអាចហាក់ដូចគេថាស្មឹងស្មាតអីទៅនឹកឃើញបនកុសលអីចឹងទៅអូអាហ្នឹងទៅកាន់ទេវលោកហើយណាហ្នឹងក៏យើងអាចសន្និដ្ឋានសន្មត់អីចឹងទៅក៏បានហើយអ្នកដែលដើរសុកនឹងដឹងអីមកសាឡាតបុកភឹងស្លាប់ទៅឬក៏ត្រូវរន្ទះបាញ់អីចឹងទៅដោយនៅមេស៊ីកូអីនៅដល់ហ្នឹងផ្ទះបាញ់ដែរបីមកផ្ទះងាប់របស់7នាក់ណាផ្ទះបាញ់អីចឹងទៅក៏មានដែរណាហ្នឹងស្លាប់ដោយអកាលមរណៈអញ្ចឹងអកាលមរណៈយើងគិតទៅត្រូវអាហ្នឹងគិតអត់តន់ទេស្លាប់ភ្លាមហ្នឹងបែបទៅអបាយហើយណាបែបហ្នឹងគាត់បែបតាមពិតអត់ទេរឿងរ៉ាវអ្វីលើកម្មហ្នឹងជាបច្ច័យអញ្ចឹងបានព្រះអង្គសម្ដែងថាបុគ្គលណាសម្ដែងថាបុគ្គលណាធ្វើល្អអញ្ចឹងទៅបុគ្គលនោះអស់ជីវិតទៅកាន់ទេវលោកសុគតិភពព្រះអង្គមិនទាន់បានព្រមទទួល 100% ទេអត់បានទទួលទាំងអស់ទេថាត្រឹមត្រូវហើយអត់ទេណាគឺធ្វើល្អហ្នឹងក៏ពិតមែនហើយប៉ុន្តែបើកម្មល្អនោះមិនឲ្យផលទេមិនមែនជាកម្មបច្ច័យទេក៏អត់បានព្រះសិទ្ធិទេវលោកដែរធ្វើល្អមែនបុគ្គលហ្នឹងប៉ុន្តែពេលដែលចុតិហ្នឹងគឺថាអាចមានអកុសលកម្មណាមួយឲ្យផលហើយព្រះសិទ្ធិក្នុងអបាយក៏មានដែរមើលនាងមូលកាយជាដើមញាតិញោមពិចារណាទៅភិក្ខុដែលមានសិលបរិសុទ្ធលោកគាត់ទៅជាប់ជាពាក់នឹងចីវរនោះក៏កើតចៃបានដែរនៅបាច់អីនេះទេឥឡូវយើងគិតពិចារណាតែបើផលបុណ្យនោះឲ្យគឺថាពិតជាទៅកាន់ទេវលោកហើយអ្នកធ្វើបាបចឹងដែរអ្នកធ្វើបាបនឹងគឺថាច្រើននៅដែលអស់ជីវិតទៅកាន់នរកនឹងក៏ព្រះអង្គមិនតាន់ទទួលព្រមដែរតែតតែធ្វើបាបច្រើនហើយផលនៃបាបនោះឲ្យផលទៀតព្រោះវាតាកតងនឹងកម្មទៀតដូចយកមេគេសួររឿងប្រយុទ្ធវិបត្តិហើយសម្បត្តិអីចឹងវាតាកតងនឹងកម្មនឹងបានវានាំឲ្យកម្មនឹងមិនមែនចេះតែឲ្យផលទៀតវាគ្រប់គ្រាន់នៅក្នុងសម្បត្តិនឹងទៀតបានកុសលកម្មឲ្យផលឬក៏វិបត្តិនឹងទៀតបានអកុសលកម្មនឹងឲ្យផលអញ្ចឹងឃើញថាអកាលមរណៈក្តីកាលមរណៈក្តីគឺថាវាជាធម្មតាទេកុំឲ្យតបើអញ្ចឹងខ្ញុំនឹងថាម្ដាយខ្ញុំឬក៏បងប្អូនខ្ញុំដែលគេប្រហារដែលគ្រោះថ្នាក់ចរាចរណ៍នឹងបាទមិនទេមនលោកទៅសោតទៅកន្លែងគ្រោះថ្នាក់នឹងថែមទៀតណាឲ្យទងពលឹងមកឲ្យមកផ្ទះហើយគេធ្វើបន់នៅផ្ទះនេះមានអញ្ចឹងដែរណាហ្នឹងក៏ជាជំនឿអីចឹងទៅប៉ុន្តែតាមពិតបន់កុសលដែលយើងបានបំពេញឲ្យដោយល្អដោយប្រពៃបន់នឹងឯងតាក់តែងកុំឲ្យទៅសង្ឃឹមកុំឲ្យទៅគិតគូរទៅធ្វើម៉េចអត់មានយើងធ្វើម៉េចបានទេជីវិតនេះអត់បានទេចឹងដោយលោកគ្រូហើយជំនឿមានប្រសាសន៍បាញ់មិញគាត់មានប្រសាសន៍វាថាគ្រាន់តែដើរកាត់តាមអីស្លាប់យន្តហោះដែលវាឈប់ហើយវាមិនតាន់ឈប់វិលនឹងវានៅជក់នឹងប្រហែលជា 3-4 ម៉ែត្រស្រូបបានតែមនុស្សដើរទៅស្រូបទាំងមូលចូលក្នុងស្លាប់យន្តហោះបានវាអាចកាត់ដល់ខ្ទេចខ្ទីភ្លាមនឹងអាចស្លាប់បានភ្លាមហ្នឹងមើលការរៀបចំអញ្ចឹងដែរហើយយើងនេះក៏ដូចគ្នាដែរអញ្ចឹងគឺថាឲ្យតែយើងធ្វើនៅអំពើល្អទៅថាបុណ្យនឹងឯងតាក់តែយើងកុំឲ្យគិតពីរឿងចង់ចាត់ចែងទៅលើបុណ្យនឹងគេចាត់ចែងឲ្យបុណ្យនោះចាត់ចែងយ៉ាងម៉េចក៏លើបុណ្យទៅសង្ឃឹមលើបុណ្យ 100% ហើយក៏ត្រូវគិតគូររឿងបាបនឹងដែរបាបនឹងក៏មិនទុកឱកាសឲ្យយើងបាននៅសេចក្តីសុខផងដែរណានេះកំណត់ដឹងអញ្ចឹងទៅបានថាដល់អ្វីនោះវាមានហេតុបច្ច័យគ្រប់គ្រាន់ក៏វាកើតឡើងទៅគឺថាវាកើតអំពីបច្ច័យវាបាត់តួខ្លួននេះអញ្ចឹងវាបាត់តួខ្លួននេះទុកលោកគ្រូអគ្គនេះលោកតែងតែសម្ដែងថាពេលណាដែលយើងសម្គាល់ថាយើងជាទុកនេះយើងជាអ្នកមានទុកនេះងាយណាស់ចាញ់បោកតណ្ហាទៅងាយណាស់តណ្ហាដឹកនាំទៅកន្លែងណាស្ទុះទៅលឿនទៅតែហ្មងទៀតណាលឿនទៅមកដោយថាឥឡូវកំពុងក្រនឹងទៅមិនដឹងឯណានៃការងារឡង់សមីលីសបងថ្ងៃ 3-4 ម៉ឺនយើងទៅណាបរិភោគអាហារបងណាឈឺបងអត់គ្រប់គ្រាន់ដល់គេថាអូនេះឲ្យនោះ$500មួយខែខ្ញុំទៅកន្លែងនេះកន្លែងនោះហើយកំពុងអត់ផងកំពុងមានទុកផងចឹងទៅក៏ទៅចោះឈ្មោះគេទៅដល់ចោះឈ្មោះឬថានោះ
$100សិនមកព្រោះគេទៅធ្វើអី100ខ្ចីគេថែមទៀត100នោះក៏អស់បាតចាំទៅបាតចាំបាតសួរចុះសួរឡើយនោះក៏100នោះក៏100ពេញទៅភូមិអស់លេងទៅបាតអាណានឹងមកពីយើងសម្គាល់ថាយើងជាទៅអានោះវាងាយចាញ់បោកអញ្ចឹងយើងក៏អត់បានពិចារណាអីគ្រប់គ្រាន់គឺថាងាយណាស់ងាយក្នុងការចាញ់បោកតណ្ហាគឺទៅវានាំទៅដឹកនាំទៅឲ្យធ្វើនៅអំពើអីផ្សេងទៅជាការបើធ្វើជាបន់ដែរនោះគ្រាន់បានតិចទៅអភិសង្ខារមិនតែវាជាបន់អានោះគ្រាន់តែបើយើងសម្គាល់ថាយើងនេះជាទួទុកហើយនឹងទៅវាទៅធ្វើអំពើផ្សេងវានាំឲ្យប៉ះពាល់ដល់ខ្លួនឯងនឹងរងទុក្ខរឹតតែខ្លាំងក្លាថែមទៀតផងនេះខ្ញុំមិនអាចបានចូលរួមនឹងខ្វះខាតយ៉ាងណាមានលោកគ្រូអគ្គបណ្ឌិតជាមូលទាំងសូមអនុមោទនានៅខ្ញុំរកណាសូមនមស្ការចំពោះប្រតនត្រ័យនិងព្រះសង្ឃគ្រប់ព្រះអង្គចំបានពោលោកគ្រូនិងពុទ្ធបរិស័ទគ្រប់ទាំងអស់អាត្មាមានសំណួរសួរថាតើសមថវិបស្សនានិងសមថកម្មដ្ឋានខុសគ្នាដូចម្ដេចសូមអង្គធម្មសាកច្ឆាជួយបកស្រាយសូមប្រកេនគុណចាស់គ្រូព្រះវិធម្មមានន្តោសូមរាប់និមន្តណាបាត់ការអនុញ្ញាតដើម្បីបានកាសបកស្រាយនៅសំណួរទាក់ទងជាមួយនឹងសមថវិបស្សនានិងសមថកម្មដ្ឋានអញ្ចឹងក៏បីបានជ្រាបអំពីសមថវិបស្សនាចឹងជាការពោលដល់សមថណាដែលជាបាបនៃវិបស្សនាគល់អប់រំចម្រើននៅសមថៈទោះបីបានដល់រូបឈានឬក៏អរូបឈានក៏ដោយក៏ប៉ុន្តែសមថៈហ្នឹងគឺជាសមថៈរបស់បុគ្គលដែលមានប្រក្រតីក្នុងការវឹកហាត់អប់រំចម្រើននៅស្ថិបដ្ឋានហ្នឹងពោលថាជាសមថៈវិបស្សនាសមថៈដែលជាបាតនៃវិបស្សនាហ្នឹងតែម្ដងនឹងហើយដូចជាសមថកម្មដ្ឋានក៏ប្រព្រឹត្តទៅនៅក្នុងសមថៈសំបីទេថាបុគ្គលក្រៅសាសនាពួកតបោះចម្រើននៅកសិនបានឈានបានអីព្រឹត្តទៅនៅក្នុងសមថកម្មដ្ឋានហ្នឹងក៏អញ្ចឹងទៅហើយឬក៏ថាម្យ៉ាងទៀតនៅក្នុងសាសនានេះក្តីក៏លបុតដែលជាអ្នកមានអធិស្រ័យដែលបានសន្សំមកនៅក្នុងសមថយានិកណាក៏ចម្រើននៅសមថកម្មដ្ឋានអីចឹងទៅរហូតដល់រូបឈានឬក៏អរូបឈានអីចឹងទៅព្រឹត្តទៅនៅក្នុងសមថកម្មដ្ឋានមានអធិស្រ័យនៅក្នុងសេចក្តីស្ងប់ស្ងាត់ហ្នឹងក៏ប៉ុន្តែចំពោះសមថៈដែលបុគ្គលដទៃក្រៅសាសនាគឺថាទោះបីបានដល់អរូបសមាបត្តិអីនឹងក៏ដោយអរូបឈានអីនឹងក៏ដោយនៅតែជាបាតនៃវត្តដាក់ដដែលហ្នឹងសមថៈហ្នឹងមិនអាចបានរួចចាកផុតទុក្ខទៅដោយសមថកម្មដ្ឋានរហូតដល់ឈានអីហ្នឹងទេក៏ប៉ុន្តែនៅក្នុងសាសនានេះគឺសមថវិបស្សនាសមថៈដែលជាអារម្មណ៍ឬក៏ថាជាបាតនៃវិបស្សនានេះគឺថាព្រឹត្តទៅដើម្បីជាការរលាស់ចោលនៅលោកនេះព្រោះមកបានកំណត់ដឹងនៅសមថៈដែលឈាននឹងឬក៏ថាអង្គនៃឈាននឹងទៅតាមសេចក្តីពិតទៅដោយសភាពជារបស់ដែលប្រែប្រួលជាធัวដែលមានបច្ច័យតតែងឯនឹងនេះគ្រាន់តែចូលរួមខែប៉ុណ្ណឹងទេដើម្បីបានឱកាសអញ្ជើញលោកគ្រូតទៅទៀតจากណាហើយចង់សួរមួយសំណួរទៀតដើម្បីបានលោកគ្រូបកស្រាយដើម្បីជាការបញ្ជាប់ពធអីយ៉ាងណាដោយតាកតងជាមួយនឹងអត្តរបស់កុសលហើយយើងសិក្សាមកមាន5យ៉ាងមានអារោគខ្យាប់ភេនៈដោយអត្ថថាមិនមានរោគសន្តរភេនៈដោយអត្ថថាល្អស្អាតហើយសុខវិបាកភេនៈដែលអត្ថថាមានវិបាកជាសុខអនិវច្ចភេនៈដែលអត្ថថាមិនមានទោសហើយនឹងឆេកភេនៈដែលអត្ថថាឆ្លាតអញ្ចឹងឃើញលោកដាក់សរុបថាមហាកុសលហ្នឹងឬថាកុសលហ្នឹងមានអត្ថទាំង5យ៉ាងហ្នឹងអញ្ចឹង
តើដូចជាដោយអត្ថឆ្លាតនេះអញ្ចឹងឆេកាត់ហេតុអ្នកហ្នឹងជាការរាប់បញ្ចូលទៅនៅក្នុងមហាកុសលដែលជាញាណវិបយុទ្ធដែរឬមួយយ៉ាងណាសូមលោកគ្រូជួយនៅក្នុងសេចក្តីនេះបាទសូមជើញគណៈទាំងហើយក្តីជ្រះថ្លានៃពុទ្ធបរិស័ទបាននៅអារម្មណ៍សម្រាប់សេចក្តីសុខផ្លូវចិត្តបើសិនបើពុទ្ធបរិស័ទមិនមានសេចក្តីជ្រះថ្លាក្នុងរតនត្រ័យទេក៏មិនបានជ្រកនៅក្រោមមលុបដែលជាមលុបរបស់ចិត្តគណៈខ្ញុំគណៈនឹងឆ្លើយបញ្ហាគុណចាស់ក៏ឥឡូវគ្រាន់តែរំលឹកពីការដែលពុទ្ធបរិស័ទយើងបាននៅអារម្មណ៍ល្អចឹងគណៈហ្នឹងហើយគឺពុទ្ធធម៌ប្រសង្ឃហ្នឹងជាអារម្មណ៍ណាអារម្មណ៍ហ្នឹងហើយយើងយល់ពីអារម្មណ៍ចឹងទៅគឺយើងបានដឹងអំពីចិត្តដែរគឺថាអារម្មណ៍របស់ចិត្តមិនមែនអារម្មណ៍របស់រូបទេព្រោះរូបជាអនារមណាធម្មាពុទ្ធធម៌មិនមានអារម្មណ៍ហ្នឹងហើយឲ្យបានជ្រាបថារៀងព្រះអង្គរៀងខ្លួនទៀតប៉ុន្តែមិនមែនគ្រប់គ្នាចេះតែមានអារម្មណ៍ល្អអញ្ចឹងទេវាអត់បាននៅក្តីជ្រះថ្លាខ្វះបច្ច័យមកទាំងខ្វះបច្ច័យគឺការសែបគប់ខ្វះបច្ច័យការស្ដាប់ធម៌អីហ្នឹងដែលជ្រះថ្លាអត់មានអញ្ចឹងអារម្មណ៍ដែលសម្រាប់ឲ្យជាជំរកមលុបរបស់ចិត្តហ្នឹងក៏អត់ដែរចិត្តនឹងមិនដែលបានជ្រក់តិចក្រោមមលុបនៃពុទ្ធក្រោមមលុបនៃពធัวក្រោមមលុបនៃព្រះសង្ឃទេចឹងគឺថាមលុបនៃពុទ្ធធម៌ព្រះសង្ឃហ្នឹងយើងមិនមែនទៅហៅគេឲ្យមកជ្រក់អីបានទេពីព្រោះមិនមែនជាមលុបនៃរូបកាយគឺជាមលុបរបស់ចិត្តហើយតលតែចិត្តហ្នឹងមានសេចក្តីជ្រះថ្លាបាននៅអារម្មណ៍ល្អហ្នឹងគឺគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហ្នឹងជាអារម្មណ៍ល្អជាអារម្មណ៍នៃបៃតេបាមជ្ជៈជាអារម្មណ៍នៃបស្សទ្ធិសុខៈជាអារម្មណ៍នៃសមាធិនឹងឯងចឹងហើយពុទ្ធបរិស័ទយើងកាលណាបើកម្មតែបានជ្រួតជ្រាបទៅនៅក្នុងគុណនៃបរតនត្រ័យហ្នឹងទៅក៏ស្កប់ស្កល់ហើយបរិបូរណ៍ហើយមិនចាំបាច់អ្វីដទៃទៀតនោះទេបណ្ដាពីព្រោះសភាពនៃចិត្តហ្នឹងបានអារម្មណ៍ជាមលុបប៉ុណ្ណឹងទាំងយប់ទាំងថ្ងៃបានទៅគ្រប់ពេលវេលាតែយើងមិនមែនមានតែប៉ុណ្ណឹងឯណាមានទានដែលបានធ្វើហើយទៅជាចាគានុសតិសីលសិលដែលបានរក្សាហើយទៅជាសីលានុសតិសត្វតែរួមជាមលុបរបស់សលចិត្តនឹងទៅទៀតទាំងកណ្ដាលនឹងឯងហើយធัวគុណធัวដែលជាទេវតានឹងមានសទ្ធាសិលសត្តៈចាគៈបញ្ញានឹងក៏ជាទេវតានុសតិចឹងទៅហ្នឹងហើយមិនមែនត្រឹមតែប៉ុណ្្នឹងទេនៅច្រើនទៀតគ្រាន់តែនេះលើកថាប៉ុណ្ណឹងនឹងគឺមុំគ្រប់គ្រាន់ទៅហើយនឹងឯងហើយក្រៅពីនឹងរឿងរូបកាយទេបាយនៅចានហ្នឹងវាបបោហើយគ្រប់គ្រាន់ហើយឈឺអីក៏មើលអីទៅតាមនឹងទៅសំខាន់គឺសេចក្តីសុខផ្លូវចិត្តហើយសេចក្តីសុខផ្លូវចិត្តកុំឲ្យវារីករាលដាលយើងទៅតេតិននឹងរបស់នេះរបស់នោះអីអញ្ចឹងយើងពិនិត្យមើលមើលរបស់នេះរបស់នោះអីហ្នឹងខ្ញុំកណាក៏ចង់បញ្ជាក់ថាហ្នឹងក៏ជាអារម្មណ៍ដែរប៉ុន្តែវាជាអារម្មណ៍ដែលនាំឲ្យចិត្តក្តៅក្រហាយនឹងឯងនាំឲ្យលោភៈចម្រើនឡើងទោសៈចម្រើនឡើងមោហៈកំណាញ់ចំណែនមួម៉ៅក្តៅក្រហាយអីហ្នឹងនឹងឯងយើងអាចកើតទុក្ខនឹងបាត់បង់អ្វីទាំងប៉ុន្តែជារបស់យើងក្តីជារបស់នៅក្នុងភូមិស្រុកប្រទេសនគរអីហ្នឹងក៏អាចឲ្យយើងកើតទុក្ខប៉ុណ្ណានឹងឯងក្នុងនាមដែលថាយើងស្រឡាញ់ប្រទេសជាតិអីហ្នឹងចឹងទៅយើងត្រូវកើតទុក្ខនឹងឯងប៉ុន្តែកុំឲ្យយើងយល់ថាការកើតទុក្ខរបស់យើងនឹងឯងដែលនាំឲ្យយើងអាចជួយអ្នកដទៃជួយប្រទេសជាតិសាសនាអីបាន
ដោយសារការកើតទុក្ខនោះមែនទេព្រោះការកើតទុក្ខនេះវាជារោគផ្លូវចិត្តអាចឲ្យយើងមួម៉ៅក្តៅក្រហាយហើយអាចបង្កើតទៅជាភ្លើងដុតលោកនេះដោយសារការព្យាបាទដោយពាក្យសម្ដីដោយការមួយបង្កាច់ដោយការដែលនឹងប្រព្រឹត្តនៅអំពើញុះញង់បំបែកបំបាក់អីចឹងទៅទៀតក៏មានដែរយើងត្រូវយល់ថាមេត្តាចិត្តជាគ្រឿងត្រួតត្រងលោកនឹងឯងទៅយើងអាចមានសមត្ថភាពជួយខ្លួនឯងជួយអ្នកដទៃជួយប្រទេសជាតិសាសនាបណ្ណាប្រព្រឹត្តទៅដោយមេត្តាចិត្តដោយសេចក្តីសុខនឹងឯងទៅ